listening to Radio Free Asia. The following program is in Khmer. Nǐ jī kāng bì tì zài bù qiú a zì sè réi. Nǐ jī kāng bì tì zài rú bā bù qiú a zì sè réi jiē piā sā khmāi. Bù qiú a zì sè réi sōng sā kum lùng nèn yēng tēng ó. Pì rát tiān nì Washington nèi zhā rát Amrit. Bà pì rát tiān nì Washington khiam bát hēng chā kāo sōng chum rìp suo lùng nèn yēng kānya tēng ó jiē tì mè trèi. Khiam bát vān sōng mèt kā sōng chum rìp suo lùng nèn sādāp jiē tì kā rūp rōp ān. ยังเข้มส้มจูนการมีทีมซ้ายสำหรับประกาศสกดับการขายเมียชนะมรกาโนบะซะปุ่นสักการ์ดปีปอนปรามรอยหกสมุยเตาหนังไทยตีมาไพ่ประมุยขายแม่กระทึกสักการ์ดปีปอนรับประมัยบาดเจ็บดำบงนี้ส้มมันเจิญลงนันเนียงสนับปอร์เมนประจำไงดามเมียนเมติกาโดยต่อเติร์ สังคมซีเวลสนายดอเลนจากการมาจนองการเมดาทอมเจียดปีรุปขนมสาบนาการในไทยสกนี่ ประเทศฮะกรมการเปรย์ร้องโรงการกรมเรียนกรมไฮดอลอายุชีวิตโดยสาการบังกราบบอดละเมอเปรย์เชอร์ปลดรอดปมเมียนจมเนื้อเลือซาปรมเมียนบอดลูกคนแสนบังกราบบอดละเมอเปรย์เชอร์ฉลองแดนเตอร์ประเทศเวียดนามโยเทียกัมพูชีหนึ่งจันทร์เพื่อซ้อมประโยชน์โยเทียประช่างเพรียกรรมเจริญสี่ปีรวมหนึ่งปลดรอดเมียนเซ็งเซ็งเตียน บาดเจ็บบรรทออเตียดนี้พยาบาลแวนโซเมตส้มจูนปอร์เมนปริศดาลูกนายโยรัฐมนตรีฮุนเซนดันกัมปงโจรวมกันประชุมกัมปูลาเซียนอันเดียเลือกตีมาเผยพรำอ้อยดังตามระยะตุ่มปอเฟซบุ๊กระบอโลกการปิดไงตีมาเผยพรำมกราธาการประชุมกัมปูนี้เพื่อล้างกรอมประเทศบอสใกล้จะหาปฏิบัติการลมหอสมดังซ่อนได้ศพโลกบรรทอธาเมดกนอมาเซียนอันเดียบ้านปรัชญาขัดคอมปรังไพรรวมเขี่ยดับใบเลือกกัมปูซ่อนแต่เพียบสเตเรเพียบ สวัสดิ์เพียบนังซอนในซอกลมหอสมดเสรีเพียบในการเทวนิเวจอการหอหาในขนมลำบอนการปราประดานสมดสลบฉบับหนึ่งการเทวปนิจกรรมขนมลมหอสมดได้เหมือนเมียนการเรียงลูกคนแสนหน่อยดังเตียธาเมดังนอมในประเทศแตงอ๋อก่อบ้านบรรทออมโตรหนึ่งโจรวมจมไนด์ดาวสมาฮารันมกามาเซียนนังดำนาการก่อสร้างสหกรมาเซียนปูเตอร์การสมรักบ้านในจักรโควิดไซอาเซียนชนะปีปอนมาเผยปรามผ่องได้ ลูกคนแสนโครงหนึ่งโจหัตเลคาเลือสามมวยจำนวนพร้อมแต่งทลายซอนตรากระทาคนลือสไดปีออกกาวินโยกในกัมพูชีดังใบเตะเตียนวินโยกตนอันเดียโจมกัมพูชีหนึ่งดังใบจำรุ่งตุ่มแนตตุ่มน้องธุรกิจในประเทศแตงปีลูกคนแสนก็โครงหนึ่งจูบจีมวยเมดังนอมประเทศเลี้ยวเวียดนามดังใบจะเจออย่างปีปัญหาประชมได้เตะตรงหนึ่งกลมโรงอภิวัตน์ดับบอลไตรเก้าในประเทศแตงใบรวมเมียนกัมพูชีเลี้ยวหนึ่งเวียดนาม กิจประชุมนี้นั่งบรรจบในไทยตีมาเผยปรำปีมกราลงในเนียงกิติเมตรีสลาดำบงขาดกอกกองกาปิดเปลือกไทยมาเผยปรำมกรามาสลมิงบ้านบากสาวนาการจำนวนจำแรกได้สำนวนเรื่องสกรรมจนองการเมดาทอมเชียดปีรุปแต่จบจอดปีบอดยุ่งยงหนึ่งถวยปะปอลดอสเซตคางรูปเพียบได้ประดังได้กรมหุ่นระบบหลกลียงผัดสาวนาการเรื่องใดนี้ เมียนกาโจรวมตามดานคลอมเมอร์ปีสำนักกรมครัวซาจนจบเจ้ามนตรีองค์การสิทธิมนุษย์จิตนังอันตรเจิตสกามาจนปะไรทานนังสกามาจนไดทะเลจิจารเนี่ยเตียงเนยขนมบรรทบสาวนาคานังในคางกลายปะระเวนตลากาบาลกเฮงสกอลเรียกกลางปีปอร์เมนี ดำเนาการสถาปนาการสู่ดังดาวอารยาเปลี่ยนเชียงใบเมาตุลาการแขกกะกงบานกับนัดยกไงตีมาไพ่ประมวยแม่คร้าเวียนเมาปีกันละคือจิตไงประกาศสากรมเรื่องใดนี่อาตัยตะเนี่ยสำหรับสำรวจบรรดาสตรีในองค์การเมียดาทอมเชียดเนี่ยเลี้ยงลมกิมซ้ออ้อยอาศิสไรดังท้าดำเนาการสถาปนาการบานปรับเติมดาวรุ่นโดยเมียนกาเจ้ารุ่มปีกรบเพียกีเปียปอนเลิกแรงแต่เพียกีดาวมันดังคือดำนางกรมหุ่นโลกลียงพัดตายบนนอกดาอวัตเมียนในเรื่องบรรทออธาเมตวีดา มันดังบานชีเยี่ยมเลิกยอกสำนวนดาบรรทุกจิจารันบอกจอดสู่อัตยตาสหการายระบอนเลี้ยงคือโลกฮุนวันนะหนึ่งโลกดมกุนดีเนื่องบรรทออธิษฐานแตงดำนางอายจกาหนึ่งเมตวีดาวมันดังสดตายมันเมียนพอตางกรุบกร่อนดำใบดาบรรทุกเลออัตยตาสหการายระบอนเลี้ยงไหลโปลคือเมียนตารุเพียบหนึ่งวีดีโอสกามาเพียบกับปลาดักสายซิลิกาโลกขนมลมหอสมดได้โลกฮุนวันนะหนึ่งโลกดมกุนดีบานทอดยอกนมุนกาขอดคลุนใต้ปนอ
លើពីនេះទៀតមេធាវីដើមម្ដងបែរជាយករូបភាពចាស់ចាស់ដែលអតីតសហការីរបស់នាងថតនៅកន្លែងផ្សេងយកមកចោលប្រកាន់ពួកគាត់ទៅវិញដែលនាងចាត់ទុកថានេះជារឿងមិនត្រឹមត្រូវ បើសិនជាមេធាវីហើយនឹងតំណាងអាយកាគាត់ដាក់បន្ទុកទៅលើថាពួកយើងទៅថត់រងនៅលើតំបន់ឯកជនអីតំណាងប្រជាពលរដ្ឋនៅនោះគាត់ថាកន្លែងនោះមិនមែនជាតំបន់ឯកជនរបស់ក្រុមហ៊ុនទេវាជាតំបន់សាធារណៈហើយមេប៉ោះគាត់ក៏បានបញ្ជាក់ដែរថាតំបន់នោះគឺជាតំបន់សាធារណៈដែលវាមិនមែនជាតំបន់របស់ក្រុមហ៊ុនទេអញ្ចឹងបើសិនជាខាងមេធាវីដាក់បណ្ដឹងគាត់ចោទមកសកម្មជនថាពួកគាត់ថត់រំលោភសិទ្ធិបុគ្គលឬក៏អីក៏វាខ
ឯកជនអញ្ចឹងអ្នកដែលមានបញ្ហាគឺខាងគាត់មែនជាខាងយើងឯងឆ្លងកាត់ដំណាក់កាលសវនាការនេះអ្នកនាងលឹមគឹមសរំពឹងថាអតីតសហការីរបស់នាងទាំងពីររូបអាចនឹងត្រូវបានដោះលែងឲ្យមានសេរីភាពឡើងវិញព្រោះពួកគាត់មិនបានប្រព្រឹត្តកំហុសអ្វីដោយការចាប់ប្រកាន់នោះឡើយហើយអ្វីដែលពួកគាត់ទាំងពីរនាក់បានធ្វើនោះគឺការចូលរួមការពារបរិស្ថាននិងធនធានធម្មជាតិស្របតាមការអំពាវនាវរបស់រដ្ឋាភិបាលតែប៉ុណ្ណោះ យើងសង្ឃឹមថាតឡាកានិងបោះលែងពួកគាត់ហើយបើសិនជាតឡាកាគាត់កំពុងស្ថិតនៅក្នុងការពិចារណាទេខ្ញុំគិតថាគាត់គួរតែយកសេចក្តីសន្និដ្ឋានបំមេធាវីយើងទៅព្រោះថាសេចក្តីសន្និដ្ឋានបំមេធាវីយើងដែលគាត់ធ្វើឡើងហ្នឹងគឺមានភស្តុតាងមានសាក្សីមានអីទាំងអស់ប៉ុន្តែសាក្សីខាងគេគឺគាត់មានទេហើយទោះបីជាតឡាកាគាត់ថាអចង់បន្តនីតិវិធីយ៉ាងណាគួរតែដោះលែងពួកគាត់ក្រៅឃុំសិនទៅឲ្យគាត់នៅក្រៅឃុំព្រោះថាវាមិនម
លោកហ៊ុនវណ្ណៈនិងលោកដឹមគុណឌីត្រូវបានអាជ្ញាធរខេត្តកោះកុងចាប់ឃុំខ្លួនតាំងពីថ្ងៃទី12ខែកញ្ញាឆ្នាំ2017ក្រោយពេលលាក់តាំងពីបានជិះទូកថតរូបភាពនិងវីដេអូសកម្មភាពកប៉ាល់ដឹកសាច់ស៊ីលីកាពីគ្រឿងក្នុងលំហសមុទ្រនៅឃុំព្រែកសាច់ស្រុកគិរីសាគរខេត្តកោះកុងដើមមិនដឹងក្នុងរឿងនេះគឺក្រុមហ៊ុនតំបន់សេដ្ឋកិច្ចពិសេសកោះកុងហៅកាត់ថា SEZ កោះកុងរបស់លោកអុកញ៉ាលីយ៉ុងផាត់ដែលជា
គឺទី1ញុះញង់ឲ្យប្រព្រឹត្តបទអក្រិតជាអាតនិងទី2ធ្វើឲ្យប៉ះពាល់ដល់សិទ្ធិខាងរូបភាពនៃបុគ្គលដែលប្រឈមនឹងការជាប់ពន្ធនាគាររហូតដល់3ឆ្នាំប្រសិនបើតុលាការសម្រេចថាពួកគេពិតជាបានប្រព្រឹត្តកំហុសដោយការចោទប្រកាន់មែននោះមេធាវីការពារក្តីឲ្យសកម្មជនអង្គការមេដាធម្មជាតិគឺលោកសំចម្រើនអះអាងថាខាងតំណាងអយ្យការនិងមេធាវីដើមមិនដឹងមិនបានដាក់ផុសតាងអ្វីថ្មីក្រៅពីផុសតាងដែលមានស្រាប់គឺលទ្ធផលនៃកសលវិច័
ពេលមានការខត់ខ្លួនពួកគេតែប៉ុណ្ណោះ អ្វីដែលមានគឺគាត់យើងទទួលបានយ៉ាងប្រតិចនៅឥឡូវផលនៃកសិកម្មវិចិត្រលើអង្គចំចាំដែលបានអន្តរហូតទីក្រុងភ្នំក្រីគូជឿនេះគឺដោយសារថ្មីថាឲ្យមានផតតាមពីឯកសារឬក៏សាក់សីថ្មីដើម្បីដាក់ចូលក្នុងរឿងມັນមានទេគឺមានផតតាមនឹងបាត់ដំណោះស្រាយដែលយើងបានស្នើសុំឲ្យចាប់ តែតាមអ្នកការទូលេងដល់មួយព្រឹកនេះនឹងការសិក្សានឹងរឿងឡើងមកយើងក៏មានសង្ឃឹមទៅលើដែនចម្រៃនឹងថានឹងគ្រប់គ្រងទៅដល់ការស្នងពោបនៅតំបន់ក្រុងរៃយើងនឹងសង្ឃឹមតែលទ្ធផលចុងក្រោយលទ្ធផលជាក់ស្ដែងនឹងបែបម៉េចដែលរោគចាំតាប់របស់គ្នាចំណែកមន្ត្រីសិទ្ធិមនុស្សដែលបានចូលរួមខ្លាមមើលដំណើរការរឿងក្តីនេះវិញក៏អះអាងដែរថាពួកគេរកមិនឃើញថាលោកហ៊ុនវណ្ណៈនិងលោកដឹមគុណឌីបានប្រព្រឹត្តបទល្មើសអ្វីនោះទេ
ដោយសារតែការបោះឆ្នោតជ្រើសតាំងនិងការបោះឆ្នោតបោះឆ្នោតជ្រើសតាំងនិងការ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 
ហើយគឺមានតែរូបថតទេដែលជាការដាក់បន្ទុកទៅលើពួកគាត់ទាំងពីរនាក់អញ្ចឹងគឺមានតែរូបថតទេដែលជាការដាក់បន្ទុកទៅលើពួកគាត់ទាំងពីរនាក់ហើយជាពិសេសទេនោះគឺភាគីដើមបណ្ដឹងរដ្ឋបាលវេនីគឺគាត់បានបោះបង់សិទ្ធិគាត់តាំងពីដំណាក់កាលដែលគាត់ទៅព្រោះអញ្ចឹងសងតាមការលេងដល់គឺពួកគាត់គួរតែត្រូវដោះលែងបើតឡាការវិនិច្ឆ័យទៅលើអង្គការទាំងច្បាប់បានត្រឹមត្រូវ
ស្របពេលដែលអង្គជំនុំជម្រះកំពុងដំណើរការកាត់ក្តីរឿងនេះនៅខាងក្រៅបរិវេណតុលាការឥឡូវវិញក្រុមសកម្មជនបរិស្ថានសហគមន៍ដីធ្លីនិងសហគមន៍មូលដ្ឋានប្រមាណ30នាក់បានប្រមូលផ្ដុំគ្នាដើម្បីតាមដានសកម្មភាពនេះក្រោមក្រសែភ្នែកឃ្លាំមើលពីសំណាក់សមាជិកចម្រុះក្នុងខេត្តកោះកុងតំណាងបណ្ដាញស្ត្រីនៃសហគមន៍កោះស្រឡៅគឺអ្នកស្រីមោតសុផាថ្លែងថាអ្នកស្រីនឹងពោរពេញទៀតឡើងមកជួបជុំគ្នានៅមុខតុលាការខេត្តកោះក
ជាតិរហូតដល់ត្រូវគេចាប់ឃុំខ្លួនដោយអយុត្តិធម៌បែបនេះ យើងស្រឡាញ់ពួកគាត់ទាំងអស់គ្នាពួកគាត់ជាយុវជនខ្មែរចំនួនក្រោយដែលមានទឹកចិត្តក្លាហានសម្រាប់ការពារធនធានធម្មជាតិគាត់ស្រឡាញ់ទឹកដីខ្មែរការពារធនធានធម្មជាតិរបស់ខ្មែរហើយការពារតំបន់ដែលពួកយើងរស់នៅរាល់ថ្ងៃហើយគាត់មានបញ្ហាអញ្ចឹងយើងអត់មានអីច្រើនមកជួយគាត់យើងមានតែការផ្តល់កម្លាំងចិត្តនិងសូមឲ្យគាត់ធ្វើការងារនឹងបន្តទៀតពួកយើងគ្រប់គ្រួសារជនជាប់ចោតមន្ត្រីអង្គការសិទ្ធិមនុស្សសកម្មជនបរិស្
ដោយមន្ត្រីនិងសហគមន៍មូលដ្ឋាននៅក្នុងខេត្តកោះកុងសតាហាងថាពួកគាត់នឹងតាមដានការប្រកាសសាលក្រមនៅថ្ងៃទី 26 ខែមករាជាបន្តទៀតហើយពួកគាត់សតតែសំណូមពរដល់តឡាការខេត្តកោះកុងឲ្យដោះលែងសកម្មជនទាំងពីររូបនេះមកវិញដើម្បីឲ្យពួកគាត់អាចត្រឡប់មកធ្វើការងារការពារបរិស្ថាននិងធនធានធម្មជាតិឡើងវិញខ្ញុំហេងសកលអាស៊ីសេរីវ៉ាស៊ីនតោន លោកណានីងជាទីមេត្រីពាក់ព័ន្ធនឹងការជំនុំជម្រះក្តីសកម្មជនអង្គការមេដាធម្មជាតិទាំងពីររូបនេះស្ថាបនិកអង្គការមេដាធម្មជាតិអាឡិចសាន់ដ្រូហ្គុនដាលេសដេវីតសិនគ្មានសង្ឃឹមថានឹងមានពន្លឺយុត្តិធម៌ទេព្រោះលោកគ្មានជំនឿទាល់តែសោះទៅលើប្រព័ន្ធតុលាការកម្ពុជាដែលធ្វើតាមបញ្ជាពីអ្នកមានអំណាចដើម្បីធ្វើបាបអ្នកទន់ខ្សោយលោកអាឡិចលើកឡើងថាដើម្បីឲ្យមានយុត្តិធម៌សង្គមបានគឺទាល់តែផ្លាស់ប្តូរមេដឹកនា
ស្ដាប់ប្រតិកម្មរបស់លោកអាឡិចនៅក្នុងបទសម្ភាសន៍ជាមួយលោកជួនច័ន្ទបុត្រដោយតទៅតើអាឡិចមានទស្សនៈបែបណាដែលចំពោះការដែលអាញាធរខេត្តកោះកុងហើយឥឡូវនេះតឡាការនៅតែបន្តឃុំខ្លួនបាទសាវនាការពេញមកព្រឹកហើយហាក់ដូចជាមិនទាន់ដឹងថាមានអីចោទប្រកាន់ផងហើយនៅតែមិនទាន់ដោះលែងទៀតអាឡិចមានទស្សនៈបែបណាដែរ សាបនាការដែលការឡើងត្រឹកមិញហ្នឹងវាជាសាបនាការមួយបែបលក្ខខណ្ឌបែបកំ្លែងឯងព្រោះសម័យដដាមប៉ុណ្ណឹងក៏មិនបានចូលរួមផងបាទហើយសាក់សីក៏អត់មានហើយបុតល្មើសក៏អត់មានហើយបោះតាំងក៏អត់មានហ្នឹងអញ្ចឹងយើងដឹងថាតឡាការនៅខ្មែរជាពិសេសតឡាការនៅខេត្តកោះកុងគឺអត់មានឯករាជ្យតទៅសោះទេអាហ្នឹងគាត់តែជាតឡាការបែបលក្ខខណ្ឌបែបផ្លែងផ្លែឯង អាឡិចបានមានប្រសាសន៍មិញថាតឡាការមិនអាយក្រេតដូច្នេះមានន័យថាតឡាការនឹងនៅក្រោមការចងល់បង្ហាញរបស់លោកហ៊ុនសែនរបស់រដ្ឋាភិបាល ខ្ញុំមិនដឹងថាតឡាការនៅភ្នំពេញយ៉ាងម៉េចទេប៉ុន្តែបកពិសោធន៍របស់ខ្ញុំតាក់ទងនឹងតឡាការនៅខេត្តកោះកុងនឹងគឺវាជារឿងដែលអាចថាវាអស់ចាបំផុតនឹងព្រោះអីគេចាប់ប្រកាន់ទៅលើនរណាម្នាក់ដែលអត់ចាំបាច់មានបទល្មើសអត់ចាំបាច់មានជនរងគ្រោះអត់ចាំបាច់មានបោះតាងឬក៏សាក់សីអីទាំងអស់ឯងគាត់តែមានបញ្ជាពីជនអន្តពលមួយចំនួនដូចជាលីយ៉ុងផាត់ជាដើម ឬក៏បទបញ្ជាពីរដ្ឋមន្ត្រីឬក៏ពីរដ្ឋលេខាធិការម្នាក់នៅក្នុងរដ្ឋាភិបាលប៉ុណ្ណឹងវាគ្រប់គ្រាន់ទេហើយក៏ខ្ញុំមានតែសរសើរដល់ចៅក្រមនិងព្រះរាជអាជ្ញាដែលខំរៀនលះបង់ទាំងពេលវេលាទាំងលុយឪពុកម្ដាយរបស់គេនឹងដើម្បីកើតទៅជាអ្នកដែលយល់ពីច្បាប់ប៉ុន្តែបែរមកជាលក់ខួរនិងឧត្តមគតិឲ្យក្រុមអន្តពលមួយចំនួនដើម្បីនឹងទូបាបទៅលើប្រជារាស្ត្រខ្លួនឯង ថ្ងៃនេះនៅលើបណ្ដាញសង្គម Facebook នៅកាសែតក្នុងស្រុកមួយចំនួននឹងបាននិយាយអំពីការត្រៀមប្តឹងរបស់កញ្ញាធីសវណ្ណថាដែលគាត់ថាគាត់នឹងមានបំណងទៅបោះជំរុំនៅឯអារ៉ៃនោះហើយបន្ទាប់មកទៀតមានអង្គការ Wildlife Alliance ព្យាយាមថាកុំអាលឲ្យនាងចូលទៅបោះតង់បន្ទាប់មកទៀតធីសវណ្ណថាក៏គម្រាមថាត្រូវតែសុំទោសគាត់ឲ្យបានក្នុងរយៈពេល3ថ្ងៃនេះបើមិនចឹងទេគាត់នឹង ដឹងទៀមទាសងជំងឺចិត្តដប់ម៉ឺនដុល្លារពីបតរឹសអើងតើសៃរឿងនឹងយ៉ាងម៉េចខ្លះដែរអាឡិចខ្ញុំនៅតែមិនយល់ហេតុអីក៏អង្គការវ៉ៃឡៃតឡាយនឹងរៀបរៀងធីសវណ្ណថាមិនអោយទៅបោះតង់ហើយការដែលគ្រាន់តែរៀបរៀងនឹងអាចរៀបរៀងធីសវណ្ណថាបានទេគាត់ដើរទៅណាបានស្រេចចិត្តពីព្រោះគាត់ថាដូចជាខ្លាយទៅជាចៅរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនហើយមានរឿងអីត្រូវខ្លាចការរៀបរៀងនឹងហើយបើតាមកញ្ញាធីសវណ្ណ
ក៏គង់ទៀតដែរនោះអាលិចអាចដឹងសាច់រឿងនឹងអាចរៀបរាប់បានខ្លះទេបកស្រាយបានខ្លះទេ มันยลทําโมลาเฮ็ดได้ดาลที่สะพานทานนั้นแต่รอเรื่องជាមួយวาไล่อะไรนี่คนใต้ญาติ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 ญา
ព្រីឡងនឹងប្រៀបធៀបទៅនឹងមនុស្សវិញគឺថាសឹងតែតពេកអស់ហើយរលីងសឹងតែអស់ទៅហើយក៏ប៉ុន្តែនៅតែមានសកម្មភាពនឹងក៏គិតក៏ក្រែងទៀតរហូតទៅដាក់ទៅជាតំបន់ការពារអីផងតើធ្វើយ៉ាងណាទៅដើម្បីទប់ទល់បាន បានយើងចង់ទៅខ្ញុំថាខ្ញុំអស់ចំនួនតតែសោះទៅលើសមត្ថភាពរបស់រដ្ឋាភិបាលដើម្បីការពារតំបន់ព្រៃឡង់ក៏ដូចជាតំបន់ព្រៃភ្នំមួយចំនួនទៀតប៉ះសិនបើប្រជាជនខ្មែរចង់ឲ្យធនធានធម្មជាតិនៅសេសសល់គឺវិធីសាស្ត្រមានតែមួយគត់ទេខ្ញុំសូមនិយាយចំតែម្ដងទៅគឺត្រូវតែផ្លាស់ប្ដូររដ្ឋាភិបាលដែលមានលក្ខណៈបដាការដោយរងងាយទេប៉ះសិនបើនៅតែរដ្ឋាភិបាលដដែលគឺហិនហោចគ្រប់កន្លែងវាមិនវាគង់នឹងកើតឡ
ประชังทุ่มพอง វាមិនចាំបាច់មានគណៈបកប្រឆាំងឬក៏មានគណៈបកប្រឆាំងទេខ្ញុំគិតថារឿងនេះវាត្រូវតែចេញពីបេះដូងរបស់ប្រជាពលរដ្ឋហើយក៏យើងកុំសង្កឹមថាបោះឆ្នោតនឹងកើតឡើងដោយសេរីនឹងយុត្តិធម៌ទេរបបប្រជាការនៅទូទាំងពិភពលោកយើងឃើញថាវាមិនដែលអនុញ្ញាតឲ្យគណៈបកប្រឆាំងឬក៏គណៈបកណាមួយនឹងគឺដណ្ដើមយកអំណាចទេគឺត្រូវតែការណំណាយដោយគ្រប់មជ្ឈបាយអញ្ចឹងមានតែប្រជាពលរដ្ឋគឺងើបដោយអហិង្សានៅក្នុងពេលតែមួយហ
ແລະຄົນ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 ຄ
ដែលអនុញ្ញាតឲ្យគណៈបកប្រសង្គួចជាឬក៏គណៈបកណាមួយឈរឈ្មោះនៅក្នុងបោះឆ្នោតកាយកណ្ដាលហ្នឹងខ្ញុំថានឹងមានល្បិចផ្សេងៗគ្នាដើម្បីកុំឲ្យគណៈបកកណ្ដាលមកក្នុងថ្ងៃហ្នឹងចាញ់របបប្រជាការហ្នឹងគឺក្រាអំណាចទេគឺมันអាចនឹងផ្ទៃអំណាចដល់សន្តិវិធីដោយស្រួលបានទេគឺត្រូវតែមានរឿងកាត់ឡើងធំៗមកទើបនឹងគេ ទៅនឹងគេសុខចិត្តលៀលេងពីអំណាចណាបាទឥឡូវបកមើលរឿងសាវនាការទេវិញប៉ះសិនបើការសមានទុករបស់អាលិចត្រូវថាតឡាការប្រកាសជិញសារក្រមមកថាដឹមគុណឌីហើយនឹងហ៊ុនវណ្ណៈនឹងមានទោះតើអាលិចនឹងធ្វើបែបណាវិញអាលិចបានរៀបរាប់ឲ្យថាពុកម្ដាយគាត់នឹងមិនសុខចិត្តទេនឹងតវ៉ាតទៀតទេចុះពីខាងអាលិចវិញតែប៉ុន្តែនៅពេលដែលម្ដាយរបស់គុណឌីនឹងវណ្ណៈ មានសកម្មភាពគឺសមាជិកនៃអង្គការរបស់យើងនឹងមានដើរធម្មជាតិគឺត្រូវតែមានគេហៅថាយើងត្រូវតែជួយពីក្រោយយើងមិនអាចពឹងផ្អែកទៅលើម្ដាយតែម្នាក់ឯងបានទេហើយក៏យើងកំពុងតែតវ៉ាតាមរយៈអង្គការអន្តរជាតិមួយចំនួនឥឡូវដូចជាអង្គការលេខលេងតូនអន្តរជាតិបានចាក់ទុកសកម្មជនពីរនាក់នឹងជា អ្នកទស្សនាសកាអានឹងវាជារឿងល្អមែនតើហើយក៏បើសិនបើគេមិនដោះលែងស្អែកឬក៏ក្នុងពេលឆាប់ៗនេះខ្ញុំឮថាអង្គការឃ្លាំមើលសិទ្ធិមនុស្សក៏ដូចជាអង្គការអន្តរជាតិមួយចំនួនទៀតគេនឹងធ្វើយុទ្ធនាការបាយពេញពិភពលោកដើម្បីលាតត្រដាងអំពីរឿងអយុត្តិធម៌រឿងដ៏អយុត្តិធម៌មួយនេះអានឹងជាចំណុចទី1ហើយចំណុចទី2ហ្នឹងសកម្មភាពរបស់មេដាធម្មជាតិរងឯងនៅតែបន្តដដែលហើយក៏យើងសង្ឃឹមថាវាមិនយូរទេប្រហែលជាយ៉ាងយូរបំផ
ដែលកំពុងតែចូលមកប្រទេសកម្ពុជាពីសង្ហបរិយដែលកំពុងតែគេចពុនដែលមានតម្លៃរាប់ពាន់លានដុល្លារក្នុងមួយឆ្នាំមួយឆ្នាំបាទឥឡូវកំពុងតែតាមដានរឿងហ្នឹងបាទកំពុងតែតាមដានហើយកំពុងតែប្រមូលប៉ុស្តង់ដូចជាគ្រប់គ្រាន់ហើយឥឡូវគាត់តែថ្ងៃណាយើងអាចទទួលអាឡិចដើម្បីឲ្យអាឡិចបានបញ្ចេញព័ត៌មាននឹងឲ្យយើងបានផ្សាយ ខ្ញុំថាມັນຢູ່ជាង3អាទិត្យចុះມັນຢູ່ជាង3អាទិត្យឥឡូវយើងកំពុងតែសួរអ្នកដែលមានចំណាញនៅប្រទេសមួយចំនួនដើម្បីកុំឲ្យយើងផ្សាយខុសណាបាទតែរឿងនេះវាច្បាស់កន្លែងហើយហើយមានហ្នឹងកំពុងតែចូលមកប្រទេសកម្ពុជាដោយអត់បងពុនហើយក៏មានប៉ះសិនបានិយាយពីទំហំនៃឧក្រិដ្ឋកម្មហ្នឹងគឺមិនក្រោម2000លានដុល្លារបាទ
បាទដូច្នេះមកដុំដើមសប្តាហ៍សប្តាហ៍ទី1នៃខែកុម្ភៈយើងនឹងតេតងឥឡូវម្ដងទៀតដើម្បីចង់ដឹងសាច់រឿងនេះបានអញ្ចឹងសូមអរគុណអាលេចច្រើនសូមជម្រាបលាជម្រាបលាបាទអរគុណច្រើនបងបាទលោកអ្នកនាងទើបតែបានស្ដាប់បទសម្ភាសន៍របស់លោកជុនច័ន្ទបុត្រជាមួយស្ថាបនិកអង្គការមេដាធម្មជាតិអាលេចសាន់ដ្រូហ្គុនដាលេសដេវីតសិនដែលប្រតិកម្មទៅនឹងភាពគ្មានយុត្តិធម៌សង្គមដោយសារប្រព័ន្ធតុលាការមិនឯករាជ្យ នឹងស្ថាប័នរដ្ឋគ្មានសមត្ថភាពក្នុងការការពារធនធានធម្មជាតិលោកអ្នកនាងជាទីមេត្រីលោកអ្នកនាងកំពុងស្ដាប់ការផ្សាយរបស់វិទ្យុអាស៊ីសេរីផ្សាយចេញពីរដ្ឋធានីវ៉ាស៊ីនតោនសហរដ្ឋអាមេរិកបាទអ្នកវិភាគថាកម្ពុជាកំពុងបោះជំហានដ៏ធំទៅរកវណ្ណៈយោធាផ្ដាច់ការនិយមសូមលោកអ្នកនាងរងចាំស្ដាប់សេចក្តីរាយការណ៍អំពីរឿងនេះនៅក្រោយការផ្សាយព័ត៌មាននាពេលបន្តិចទៀតនេះ បាទលោកអ្នកនាងស្ដាប់ជាទីមេត្រីប្រជាពលរដ្ឋការពារព្រៃឡង់នៅស្រុកជ័យសែនខេត្តព្រះវិហារស្នើសុំឲ្យអាជ្ញាធរជួយខ្លាំមើលសវត្ថិភាពរបស់ពលរដ្ឋនិងចាត់វិធានការផ្លូវច្បាប់ទៅលើក្រុមជនល្មើសការស្នើសុំនេះក្រោយពេលពួកគេមួយចំនួនរងការគំរាមកំហែងដល់អាយុជីវិតបន្ទាប់ពីប្រជាសហគមន៍សហការជាមួយមន្ត្រីបរិស្ថានចុះចាប់គោយន្តដឹកឈើចេញពីតំបន់ព្រៃឡង់ជាច្រើនគ្រឿងកាលពីយប់ថ្ងៃទី17មករាបាទពីរដ្ឋ
ដែលបានបង្កឡើងដោយអ្នកស្រុកនៅក្នុងខេត្តកំពង់ចាមនិងខេត្តកណ្ដាលដែលបានបង្កឡើងដោយអ្នកស្រុកនៅក្នុងខេត្តកំពង់ចាមនិងខេត្តកណ្ដាលដែលបានបង្កឡើងដោយអ្នកស្រុកនៅក្នុងខេត្តកំពង់ចាមនិងខេត្តកណ្ដាលដែលបានបង្កឡើងដោយអ្នកស្រុកនៅក្នុងខេត្តកំពង់ចាមនិងខេត្តកណ្ដាលដែលបានបង្កឡើងដោយអ្នកស្រុកនៅក្នុងខេត្តកំពង់ចាមនិងខេត្តកណ្ដាលដែលបានបង្កឡើងដោយអ្នកស្រុកនៅក្នុងខេត្តកំពង់ចាមនិងខេត្តក
đăng thả. Thầm mấy ní, cớm chôn lờ mơ, bàn cùng riêng cùng hai mà lơ bị chia xác khống chia chùm hoa tay mà đòn. Bà nhà hà ní, cát láng cỏi bê xa ca mà chốn ca bia bây lòng, sọc chạy sáng chùm nôn buôn nẹ. Rùm nâng một trái bà đà than chùm nôn bì nẹ phóng, bàn sẽ chạp cô dùn, đợt chờ chanh bì đầm bòn bây lòng chùm nôn buôn cường, ca bì giúp ngay tí đọc rằm bì khai mạc ra. Bàn thay mì ní, miền vật thô tàng môi chùm nôn tiết đô chìa, mà sân à chờ bì cường, chờ bà nát bà phết cỏ có, thân nùng, bà đĩa chết bây mạch kịp nâng mà nút chùm nôn pram nẹ. Vật thô tàng tàng nút, xa cốm bàn bình chùm tờ oi một trái chùm nến làm bấy đò xài. Rồi mốc, nơi lưng nhịt ngay tì đập rằm bấy mạc ra, miền mà nút bì nẹ đã chi mà chắc cô dùn, nâng chờ tiếng nút, cư mà nẹ chùm mô rồi, nâng mà nẹ tiết chùm mô hình. Bàn mốc cùng riêng xùm lạp lúc, nâng xa cầm chùm mà nẹ tiết đọp tết tại mà đòn. Lưu bì ní tiết, bù kê tàng tập đàm nhà nẹ phúm chư bàn to bàn tộp, oi bà giặt. Nâng trời đọc rái dốc vật thâu tàng, đại bình chùn ôi mình trời chùm niến, bà cô chùn bụ kê bình. Em chào khá là nhà thô kháng ở Smart Tech ấy nâng chúi chạy với thiên là ca thương mắc môi miên kháng ở môi kháng công mọt là mơ nâng mô cùng riêng cùng hai cùng mấy nó cùng xã công. Thương mắc ơi chê xã ca chứ môi xã công phong rối xã công thua ca mấy xã tự tờ lơ ở cùng một anh tam bụng nâng kê cư cùng xã công thua ca tờ tu tình ọc. Nên nà gói cho ta kê thà bà bất mắc là mơ cư cùng điện thông kê chạp ôi tờ chuộp. Phụ phụp đồ đá là hàng thà, phụ quát mình sao hiên chanh đá nụ lời, chìa bị xét nơi bê dục. Cảm ơn này, bà chìa xa khống nơi mình toàn đạp bị bắt đằng, tới xa mặt cách mô là thán nơi lời tê, bị bố phụ kê. Mình sao miên chùm nứa, mình giáng tiết dô thà, bà sân bà xa mặt cách mình chặt với thiên ca. Phụ quát căn tại trời bà chôm chùm môi cọng chôn là mớ thay em tiệt. À dì dì rấy, mình toàn ai tẹ tông bố rạp chùm mô rụt. Nâng chùm mô hến, bồm tèm mê bó khung thamìa, lục bồm rút bàn tế nơi ngay tìm mà phải bám khai mạc ra. Bần đàn xin ô bây lòng, khách cầm phong thúm, lục sốc phạo, lực làng thá, bánh hà bà chôm rồi bà phụ quạt, chỉ môi cọng chôn là mớ tăng tất cả mình lòng. Lúc mình chạy thả, khăn ông mưa rìa bê trong cơ rõi ní, anh nhá thô mưu là thàn, nâng mừng trái chùm nín, xa hạ ca là ố chỉ môi xa hạ cùm. Bố rõ bê để phụ quạt xin ô xông cầm lắng xa mặt cách mưu là thàn, chỗ là bà bây, cứ phụ kế tăng tất cho rùm. Bà phúc đã đá là hàng thả, tù bây chỉ mình cách xa ca là ố chứ môi mình trái chùm niên, nâng xa mặt cách cả đói. Có bần tái, rõ bê chọc là bạc nông bầy, nếu bê dụng mà đâu mà đóng, rồi chia xa cốm tay tại đạo viên khí chế bà chàm. Bị bố cọng chôn là mớ, bà chọc bắn mình tên ở vốt cây chân này, hỏi khá, ai mình cầm lương tiết phòng. Nếu xâm rộp xâm rùa lê khá thị cả thán bằng đánh bầy lòng, luộc xênh sọc hến mình phá xa thả. Cả này cùng riêng cùng hến, đó là dụ Khang lục, nâng bổ mô phô tăng ở bàn chán đâm bấy đạp biệp đăng tới ở nhà thô bẹp bồn. Tôi thao lúc bê kèm chìa mình chụp bạp ấy, ở nhà thô đăng tay rương tiên ở xe mặt tạ kết bù lửa thán, mình cú bần đoài oi chôn lửa mưu nữ quất thuê tạng bơ chá đăng tế. Bọn phá anh chốt xe mặt bò rốt phong hai mô, ở bà ẩm nai bọc luôn, tam phá khó chế bạp nâng mô cầm rìm cầm hành ảnh chụp bạp bộ kê. Như cứ thao lúc đi, cứ khó chế bạp rồi ta hai, hay ca cầm rìm Cùng phong thống, sân trành, nâng khách cơ chè,
ដែលមានទំហំផ្ទៃដីជាង 43,000 ហិកតា កាលពីថ្ងៃទី 9 ខែឧសភាឆ្នាំ 2016 រដ្ឋាភិបាលបានដាក់បញ្ចូលតំបន់ព្រៃឡង់ ជាតំបន់ដែនជម្រកសត្វព្រៃ លោកសេងសុខហេងអះអាងថា ករណីគម្រាមកំហែងសកម្មជនការពារព្រៃឡង់ កើតមានស្ទើរតែគ្រប់ខេត្ត ដោយគ្រាន់តែខេត្តខ្លះ មានលក្ខណៈធ្ងន់ធ្ងរ និងខេត្តខ្លះទៀតមិនសូវធ្ងន់ធ្ងរតែប៉ុណ្ណោះ លោកបន្តថា ប្រសិនបើអាជ្ញាធរមិនចាត់វិធានការចំពោះក្រុមជនល្មើសទេ នឹងអាចបង្កគ្រោះថ្នាក់ ដល់ប្រជាសហគមន៍នៅថ្ងៃខាងមុខ ម្យ៉ាងទៀតការនេះបង្ហាញថាអាជ្ញាធរអាចជាប់សង្ស័យ ទទួលបានផលប្រយោជន៍ណាមួយពីក្រុមជនល្មើសតែម្ដង ខ្ញុំបាទមានរិទ្ធ អាស៊ីសេរី ពីរដ្ឋធានី Washington បាទលោកអ្នកនាងជាទីមេត្រី សង្គមស៊ីវិល ក្រុមយុវជន និងពលរដ្ឋពុំមានចំណឿលើសារព្រមានរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែន រឿងបទល្មើសព្រៃឈើឆ្លងដែនទៅប្រទេសវៀតណាមនោះទេ កាលពីពេលថ្មីៗនេះ លោកហ៊ុនសែនបានព្រមានអភិបាលខេត្តត្បូងឃ្មុំ និងអភិបាលខេត្តមួយចំនួនទៀត រឿងមិនអើពើ ទប់ស្កាត់បទល្មើសព្រៃឈើខុសច្បាប់ទៅប្រទេសវៀតណាម បាទពីរដ្ឋធានី Washington លោកសេកបណ្ឌិតរាយការណ៍ព័ត៌មាននេះ អ្នកខ្លោមមើលបរិស្ថានក្រមយុវជននិងប្រជាពលរដ្ឋចាត់ទុកសារព្រមមានរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនពុំមានឥទ្ធិពលជាវិជ្ជមានដើម្បីតម្រង់ទិសមន្ត្រីរដ្ឋាភិបាលនិងអាជ្ញាធរខេត្តមួយចំនួនរួមគ្នាលុបបំបាត់បលល្មើសព្រៃឈើឲ្យមានប្រសិទ្ធភាពនោះទេក៏ប៉ុន្តែប្រសិនបើមន្ត្រីពាក់ព័ន្ធអនុវត្តនោះគឺមានតែមួយឆាវឬដូចភ្លើងចម្បើងប៉ុណ្ណោះ អនុប្រធានបណ្ដាញយុវជនកម្ពុជាលោកសមូរីក៏សម្គាល់ឃើញថាប្រមុខរដ្ឋាភិបាលបានប្រាជ្ញាចិត្តច្រើនណាស់មកហើយឬបញ្ឈប់នាំឈើចេញទៅក្រៅប្រទេសជាពិសេសនាំទៅប្រទេសវៀតណាមក៏ប៉ុន្តែបទល្មើសព្រៃឈើនៅក្នុងដែនជម្រកសត្វព្រៃឡង់នៅតែកើតមានច្រើនដែលគេដឹកតាមម៉ូតូតាមគោយន្តតាមទូកនិងរថយន្តមួយចំនួនដើម្បីលក់ឲ្យដេប៉ូឈើនៅក្បែរតំបន់នោះ លោកសង្កត់ធ្ងន់ថាការអនុវត្តច្បាប់ធូររលុងនិងអំពើពុករលួយគឺជាមូលហេតុដែលនាំឲ្យព្រៃឈើវិនិច្ឆ័យហោចដោយយោងទៅលើហេតុផលអស់ទាំងនេះពួកគាត់ស្នើរដ្ឋាភិបាលគួរពិនិត្យករណីនេះដោយត្រូវដាក់ទោសទណ្ឌដល់ឈ្មួញអុកញ៉ានិងអ្នកមានអំណាចដោយមិនរើមុខ ដែលតពាន់នឹងការជួញដូរឈើខុសច្បាប់រដ្ឋាភិបាលប្រាជ្ញាចិត្តថាក្នុងការអនុវត្តប្រជាមានសិទ្ធិភាពគឺទោះតែរដ្ឋាភិបាលនឹងបង្ហាញថារដ្ឋាភិបាលនឹងប្រាជ្ញាចិត្តក្នុងការចាប់ជនល្មើសរយៈពេលពាន់នឹងបលល្មើសប្រជាជននឹងមកដាក់ប្រដន់ទោសតាមផ្លូវច្បាប់អានឹងឲ្យវិជាពលរដ្ឋបានឃើញអានឹងបានយើងជឿជាក់បើគាត់ថាចេញសេចក្តីប្រកាសឬក៏ព្រមានទៅតែដដែលមិនមានការចាត់វិធានការតាមផ្លូវច្បាប់ឲ្យមានប្រសិទ្ធ
ឬអភិបាលខេត្តត្បូងឃ្មុំនៅពុំទាន់គ្រប់ជងជួយនៅឡើយទេដរាបណាអ្នកពាក់ព័ន្ធបំផ្លាញប្រិឈើរោងចាក់អាឈើនិងដេប៉ូទិញឈើរួមទាំងអង្គការដែលជួយដូរឈើខុសច្បាប់នៅតែបន្តអាជីវកម្មឈើដដែលពុំមានការទប់ស្កាត់នោះ លោកពូអខ្ញុំមានការពៀទៅឈើលើកមិនឈឺឆ្អឹងនឹងការពមៀនគឺពមៀនលទ្ធិសម្ដីគាត់នោះគាត់គឿនថារស់ហេតុតែប៉ុណ្ណោះតែការជាក់ស្ដែងការពមៀននោះវាអត់មានប្រសិទ្ធភាពបើសិនការពមៀនវាជាក់ស្ដែងមែនម្លេះត្រីឈើមិនអស់ទេការពិតក៏ពមៀនគឺនៅយោជាផតាំងគេសម្មរបស់អ្នកដឹកនឹងមិនឈឺផង ហើយវាឈឺយ៉ាងណាអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាលោកសុកអេសានមានប្រសាសន៍ថាការណែនាំរបស់ប្រមុខរដ្ឋាភិបាលទៅកាន់មន្ត្រីថ្នាក់ក្រោមជារឿងធម្មតាសម្រាប់ថ្នាក់ដឹកនាំប្រទេសរបៀបដូចជាឪពុកម្ដាយណែនាំកូនចៅដូច្នោះដែរលោកបញ្ជាក់ថាការលើកឡើងរបស់ប្រមុខរដ្ឋាភិបាលក្នុងកិច្ចប្រជុំសន្និបាតនោះគឺជារឿងផ្ទៃក្នុងរបស់គណៈបកពុំមានអ្វីធំដុំនោះទេគុំចាប់អារម្មណ៍អីដល់ថ្នាក់ដែលចង់ដ
ពីបាលខេត្តត្បូងឃ្មុំនិងអភិបាលខេត្តមួយចំនួនទៀតត្រូវបានលោកនាយករដ្ឋមន្ត្រីហ៊ុនសែនប្រមានធ្ងន់ធ្ងន់ឬបទល្មើសព្រៃឈើឆ្លងដែនដឹកយកទៅប្រទេសវៀតណាម ក្រោយពីការព្រមានរួចអភិបាលខេត្តត្បូងឃ្មុំបានបញ្ជាឲ្យបិទច្រកល្បៀងចេញចូលប្រទេសវៀតណាមខុសច្បាប់និងត្រួតពិនិត្យមើលទំនិញកិច្ចពន្ធព្រមទាំងកងត្រួតជាជួសជាដើម មន្ត្រីជាន់ខ្ពស់សមាគមអានហុកលោកសឹងសានករណាយល់ថាសារព្រមានរបស់លោកហ៊ុនសែនជាការពញាក់ស្មារតីមន្ត្រីក្រមអាវាតឲ្យធ្វើការងាររបស់ខ្លួនឲ្យបានត្រឹមត្រូវឡើងវិញនិងបញ្ឈប់មិនឲ្យមានការកាប់បំផ្លាញព្រៃឈើបន្តទៀតតែទោះយ៉ាងណាលោកក៏សម្គាល់ឃើញថាសារព្រមាននេះពុំមានរឿងអ្វីធំដុំឡើយដែលប្រមុខរដ្ឋាភិបាលតែងតែដាស់តឿនអភិបាលខេត្តនិងមន្ត្រីពាក់ព័ន្ធឲ្យលុបបំបាត់បទល្មើសព្រៃឈើ
តែផ្ទុយទៅវិញអភិបាលខេត្តសមីនិងមន្ត្រីពាក់ព័ន្ធមិនបានអនុវត្តតាមឲ្យទលំទលាជាលក្ខណៈប្រព័ន្ធច្បាស់លាស់ទេណាវាគ្រាន់តែជាការអនុវត្តទៅតាមតំបន់ទៅតាមចរិតនៃមន្ត្រីរបស់តំបន់នីមួយៗតែប៉ុណ្ណោះវាអត់មែនថាវាជាគោលការណ៍ច្បាប់ត្រូវតែធ្វើការអនុវត្តកាលណាមានប័ណ្ណមើលចោតកើតឡើងត្រូវតែបង្ក្រាបត្រូវតែបង្កសំណុំរឿងបញ្ជូនមកតុលាការតាមផ្លូវច្បាប់នោះទេអញ្ចឹងមាន សមាជិកខ្លះគាត់បានធ្វើកិច្ចការបកគាត់ហើយនៅតំបន់មួយចំនួនគឺគាត់មិនសូវជាអើពើទៅនឹងទួនាទីរបស់ខ្លួនទេបាទលោកសង្សានការណាបន្ថែមថារដ្ឋាភិបាលបានបង្កើតគណៈកម្មការទប់ស្កាត់និងបង្ក្រាបបទល្មើសព្រៃឈើមួយរយៈពេលខ្លីប៉ុណ្ណោះមកទល់នឹងពេលនេះសកម្មភាពគណៈកម្មការនេះហាក់ដូចជារលត់ទៅវិញលោកចង់ឃើញរដ្ឋាភិបាលបង្កើតគណៈកម្មការមួយដោយឯករាជ្យតាមដាននិងត្រួតពិនិត្យទួនាទីរបស់សមាជិកទប់ស្កាត់បទល្មើសព្
ដោយសារការបិទទំនប់វារៈនៅភូមិស្រែកោចាស់ដែលផ្ទះសំបាននឹងដីស្រែចម្ការត្រូវបានលិចលង់ដោយសារការបិទទំនប់វារៈអកេសនីសេសានក្រំ២នៅខេត្តស្ទឹងត្រែងអំពីលនៀវសូមឲ្យអាជ្ញាធរស្រុកនិងខេត្តដោះស្រាយជាមួយម្ចាស់ក្រុមហ៊ុនដើម្បីផ្ដល់សំណងសមរម្យដល់ពួកគាត់អ្នកភូមិទាំងនោះត្រូវតែថាបច្ចុប្បន្នពួកគាត់កំពុងជួបបញ្ហាលំបាកជាច្រើនរួមមានបញ្ហាខ្វះទឹកស្អាតប្រើប្រាស់កូនពុំបានរៀនសូត្រនិងខ្វះស្បៀងអាហារជាដើម ពីរដ្ឋធានីវ៉ាស៊ីនតោនអ្នកស្រីម៉ៅសុធានីរាយការណ៍ជុំវិញព័ត៌មាននេះអ្នកភូមិស្រែកោចាស់ជាង60គ្រួសារដែលបំព្រមចាក់ចេញពីដីភូមិករបស់គាត់អះអាងថារយៈពេលជាង3ខែហើយចាប់តាំងពីក្រុមហ៊ុនបានបិទទំនប់វារៈអកេសនីសេសានក្រោមពីមុខមិនដែលឃើញមានអាជ្ញាធរខេត្តទាំងត្រៃឬក៏ម្ចាស់ក្រុមហ៊ុនចុះទៅពិនិត្យមើលស្ថានភាពលំបាករបស់ប្រជាពលរដ្ឋដែលកំពុងរស់នៅរបាត់របាយនៅតាមទួលសុវត្ថិភាពនិងនៅលើដី
ក្រោយពីតឡាការកំពូលបានរំលាយគណៈប្រជាឆັງបានប្រាប់អាស៊ីសេរីកាលពីយប់ថ្ងៃទី23ខែមករាតាមទូរស័ព្ទថាលោកបានទទួលស្ទុកទុកអ្នកភូមិទាំងនោះយ៉ាងតិចគឺម្ដងក្នុងមួយសប្ដាហ៍ចាលោកក៏បានទំនុំពោសសូមអរថាភិបាលគិតគូរដល់ប្រជាទាំងនោះផងកុំបបងពួកគេចោលយ៉ាងដូចនេះខ្ញុំឃើញពួកគាត់នឹងគឺអនុយធម្មណាតាមត្រូវក្នុងពូតុកាអភិវឌ្ឍ ក្រុមហ៊ុនណាដាក់វិយោគទៅទេសានក្រមពីរនេះត្រូវទៅបីគាត់មិនពេញចិត្តនឹងគម្រោងយើងក៏ដោយក៏យើងត្រូវជួយលើគាត់ក្នុងកាតព្វកិច្ចជារដ្ឋជារដ្ឋទាំងមូលនេះត្រូវជួយគាត់ពីមួយទីពីរយើងឃើញបើសុខស្រាយនេះគាត់បញ្ហាដូចប្រកបណោះដូចឯកដូចគ្មានមេគ្មានកាយគ្មានដូចជាពលសម្ព័ន្ធអញ្ចឹងដូចអញ្ចឹងទៅគឺថាម្នាក់ណោះម្ដុំណោះម្ដុំណោះម្ដុំតោះគឺថាយើងចាប់ទុកគាត់ជា ពលរដ្ឋរបស់ខ្លួនឯងណាក់ភូមិស្រែកកោចាស់ម្នាក់គឺអ្នកស្រីសរុនខំបានប្រាប់អាស៊ីសេរីតាមទូរស័ព្ទកាលពីយប់មិញផងដែរថាសប្តាហ៍នេះពួកគាត់ភ្នាក់ច្រើនខ្វះស្បៀងអាហារដោយពុំអាចធ្វើស្រែចម្ការបានគឺដោយសារគ្មានដីនិងត្រូវលិចលង់ខូចខាតអស់ដោយសារទឹកលិចចាអ្នកស្រីបន្តថាសូម្បីតែក្រុមអង្គការសង្គមស៊ីវិលដែលចង់ចុះមកជួយផ្តល់ស្បៀងអាហារនិងថ្នាំសង្កូវនោះក៏អាញាធរហាមឃាត់មិនឲ្យចូលមកទីកន្ល
จำนายไอ้จุนเจ็ดดามเพจติดมาเนี่ยที่คือลูกฝุดคืนดารากรานหนุนนิลปมปรมจะเจนได้นุก
ក៏បានជំនុំពោអាញាធរស្រុកនិងខេត្តចុះមកពិនិត្យស្ថានភាពរស់នៅរបស់ពួកគាត់ហើយនឹងជួយអន្តរាគមន៍ដល់ក្រុមហ៊ុនដើម្បីជួយឧបត្ថម្ភជាស្បៀងអាហារនិងប្រាក់កាសដើម្បីឲ្យពួកគាត់អាចដោះស្រាយបញ្ហាជីវភាពខ្វះខាតប្រចាំថ្ងៃ จากโลกบรรทัดทางจงกรายนี้มีหนักพุ่มประมาณเจ็บไม่หรือกระบุนกุศลกลายเป็นเล็กแต่สมัยหนึ่งในสายสมการหายก็สมรจิตยืดพร้อมตัวสนองในกลายพุ่มสายกดทำไมได้ละงาท้อนกรมหุ่นบ้านประดาลอ้อยก็เป็นใจลูกทาพระสนองได้ยืดพร้อมประดาลอ้อยนู้คือกัดบรรทอยฉันนะมันดูจิกาสัญญาปิมุนนุไลเกมันตอนคืนมอนยีมวยเปียปรอตีออกเมียนซองให้จำพวกเนี่ยก็ตัว ทำไมก่อนเล็กเจ้าให้ก่อนเป็นเนื้อภูมิทำไมก่อนอ่อยจังนะน่ะติดกำพดไอ้อุตหะธาสมน้องกีดอแผ่มป้อนก่อนโดดบองยมเจดามยมเยี่ยเจแสดงบองยมตอแล้วนะก่อนเตอนะก่อนสมรจิตเตอส้มสมน้องธาส้มสมน้องส้มเจตตะนึงมอปีกรมุนนึงตะบงอ้อยก่อนมาเมินปรามดอกเป็ดตะบองแมนเต้นอ้อยจะมาเมิน กรมรงสั่งฟังตุ่มนกเบรียกิสนีเซสานกรัมปีได้อนามัติได้คณะรัฐมนตรีกาปิแคร์บิจการชั้นนำปิปันดับปีคือเมียนใบกรมหุ่นได้บานดักตุนวินิจโยขนงนุกคือเมียนกรมหุ่นขนงสรกชมูรายากรุบระบาลโลกออกงานกัดเมนและเมียนตุนวินิจโยสามสับประบุนเพริ่ยกรมหุ่นจันห้าสมุยเพริ่ยนังกรมหุ่นอักกิสนีเวียดนามเมียนตุนวินิจโยดับเพริ่ย ไม่คุ้มใจก่อจ้าลูกเสียไม่กงบานดังพังนาธาตุใบจุปรสเชียงหกสับรัวซ่ารัวเนื้อรบเกตรโกตามจำกาให้หนังคลาสเตียรัวเนยตามดังเพลย์จุปัญหาลำบากรบใบย่างอย่างนากดด้อยก็รหดมาดอเป็นนี้คือปมตอนเมียนกะกบาดกระหอมกัมพูชีนังองกาจุมนุ้ยมนุสทวรบบรัฐติบ้ายหมกช่วยสำราลกาลำบากรบบุกวัดละลายเต้บรรตอปีตกจุมนุ้นบานผลิตพุ่มปุกวัดแตงสรง การปิดคายไปจากก้าชั้นนำปิปอนดับรัมปีกะลอมกนีจากสีสไรเนื้อมันตอนอาจสมการชลายต่อเปียญาท้อตามการสนาสมระบบปิจิประจังนุบ้านในลายเต้การปิดไงตีมาภัยพร้ำคายมักราจานิงเขียวมาสุดเทียนนี้อาจสีสไรปิรัตเทียนนี้วอชิงตันโลกในเนจิตีเมตรัยอาตัยตะดำนางเรียกคณะปะสังครูจิตมันโดเซียมเรียบได้กำปองจอบคมขนองปนทะเลเกปรัยซอเรื่องปรมแดน ลูกอมสมานบานพญาซาโจรมรมเลยตกดอกเกรียมกรอมจมพัวกรมครัวซาลูกเชียนเป็นใส่อัตยตะรอดมนตรีกระทรวงอุตสาหกรรมรายหนังสับกัมขนองระบบสาธารณรัฐขมายนังจีแนจมเลี้ยงปรมแดนกัมพูชีได้บานตะตัวมรณะเพียบได้ซาโรเกียเปียดขนองจนอเมยุ80ปีชนะในประเทศบารังจมหน่วยกาตัวลูกอมสมานบานปราบอาซีสไรท่าลูกอมสมานบานดามพญาปีขนองปนทะเลเกียท่า ลูกสาวสลายไกลเล้งจมพัวมรณะเพียบลูกเชียนเป็นสายหนึ่งสมกาวสาวดอลวีระเพียบสนาหาเชียดระบกกดขนองกากาเปียดแดนใดขมายหนึ่งหายลูกเชียนเป็นสายท่าเวระบารอปรมแดนขนองดวงจัดโกนขมายกรุบรูป จมวยขณีนั้นโลกก็ลึกเนาอนุสาวรีย์แดนอันเป็นบ้านมวยจมนวนจะปอนแต่นั่งเรื่องปรมแดนจีบเซ เปียปอนจะนั่งกิจการพรมแดนขนมลองชนามปีปอนพรำหรือรูปโลกอย่างปีแต่เราบานเราทำตลาดการขนมปิ้งยังเจนิกาจับรวนขนมกลมลองชนามปีปอนพรำนั่งเปียปอนหนึ่งเลยเรื่องสันติสัญญาผมเป็นเหมือนไทยนั่งคืออมสมานก็บานเฮาโลกสิ้นเป็นสายทัชีไปได้รับพรมแดนพ่อมาโลกอมสมานได้สักการขนมการเรียกคนปัญหาพรมแดนเติร์กบานสมานตะเกจจับล้วนแตงเมียนอภัยไอกระสับสะเพียขนมขาดเสียมเรียบ การปิยุบรมลงอัตรีตไงตีดอกมวยไข่เมซาชนามปีปอนดับประมวยในไงตีดอกไข่โตลาชนามปีปอนดับประมวยสลาดดำบงฤทธิ์ธนิพนมปิงบานสำหรับปอนเตียโตลูกดับปนธนีเกียปีชนามประมวยไข่หนึ่งปีในจิประบุญเลียนเรียลได้จอดปีบอดยุ่งยงออยประพฤติบอดอกรัจิอัดหนึ่งยุ่งยงออยเมียนการเรืออ่างกลายปีดำนางเรือรูปนี้บานริคนเรื่องปัญหาพรมแดนกัมพูชีเวียดนามเตะโตงนังกาปราประแผนตีคลายคล้าย นังทากาบอกมงกลปรมแดนตามสันติสัญญาบ่งเป็นเหมือนไทม์ชนามปีปอนพรำเพื่อไอกัมพูชีบัดบังใดคลักเตยประเทศเวียดนามจุมนวยการตอลบัญเจตาการพญาซารมเลยตกจมพัวมรณะเพียบลูกเซียนเป็นสายได้เจียประเทศคณะกรรมการปรมแดนกัมพูชีเมียนมูลฐานในประเทศบารังนี้คือโปรไตลูกอมสำอางทรวบานศักษานังเพื่อไกกาปรมแดนจีจรานจีมวยลูกเซียนเป็นสายตั้งปีลูกอมสำอางปีในจียุบชนมาเลย ลูกเซียนเป็นสายคือจีประเทศคณะกรรมการปรมแดนกัมพูชีได้เมียนมูลฐานในประเทศบารัง
ដែលបានចូលរួមក្នុងសន្និបាតអាហ្នឹងអតីតរដ្ឋមន្ត្រីក្រសួងឧស្សាហកម្មរ៉ែនិងសិប្បកម្មក្នុងសម័យសាធារណរដ្ឋខ្មែរដែលតែងតែរិះគន់លោកហ៊ុនសែនអំពីរឿងធ្វើឲ្យបាត់ទឹកបាត់ដីបាត់កោះទៅប្រទេសជិតខាង កាលពីថ្ងៃទី25មករាឲ្យប្រជាពលរដ្ឋមានអនាម័យឲ្យបានខ្ពស់និងកុំបរិភោគត្រីក្រពតបីប្រភេទក្នុងចំណោមត្រីក្រពតដែលមានដល់ប្រភេទនៅកម្ពុជាព្រោះថាត្រីក្រពតបីប្រភេទនោះមានជាតិពុលអាចបណ្ដាលឲ្យមានជំងឺធ្ងន់ធ្ងរនិងស្លាប់បាននៅពេលជាតិពុលបានជ្រាបទៅប៉ះពាល់ប្រព័ន្ធសរសៃប្រសាទកណ្ដាលការប្រកាសក្រើនរំលឹកដល់ពលរដ្ឋនេះក្រោយពេលពលរដ្ឋនៅឯខេត្តកោះកុងម្នាក់បានស្លាប់ នឹងក្រុមហ៊ុនអ្នកផ្សេងទៀតរងគ្រោះបញ្ជូនទៅសង្គ្រោះបន្ទាន់បន្ទាប់ពីពួកគេបានបរិភោគត្រីក្រពតនេះកាលពីថ្ងៃទី22ខែមករាកន្លងទៅក្រសួងសុខាភិបាលឲ្យដឹងថាត្រីក្រពតដែលមានជាតិពុលនោះរួមមានតេត្រាអ៊ូដុងកូជីជីណេស៊ីសមូលូត្រេតេលេអុយរុសនិងតេត្រាអ៊ូដុងហ្វ្លូវីអាទីលីសជាតិពុលដែលមានក្នុងត្រីក្រពតទាំងនេះពេលជ្រាបទៅប៉ះពាល់ប្រព័ន្ធសរសៃប្រសាទកណ្ដាល នឹងអាចបណ្ដាលឲ្យស្លាប់បានត្រីក្រពតដែលមានសារធាតុពុលទាំង3ប្រភេទខាងលើនេះមានជាតិពុលខ្ពស់បំផុតនៅរដូវបន្តពូជពងកូនដែលជាធម្មតាកើតឡើងក្នុងខែកុម្ភៈមិនិនានិងចន្លោះខែកក្កដាទៅខែកញ្ញាចំពោះជាតិពុលនៅក្នុងខ្លួនត្រីក៏មានកម្រិតខុសគ្នាដែរគឺពងរបស់វាមានជាតិពុលខ្ពស់ជាងគេបន្ទាប់មកគឺថ្លើមពោះវៀនស្បែកនិងសាច់សេចក្តីជូនដំណឹងរបស់ក្រសួងសុខាភិបាលផ្សាយនៅថ្ងៃប្រហ័សបញ្ជាក់ថា សម្រាប់រោគសញ្ញាចាប់ផ្ដើមក្នុងរយៈពេល22ទៅ2ម៉ោងបន្ទាប់ពីបានបរិភោគត្រីបែបនេះរោគសញ្ញារួមមានរមាស់ចាក់ចាក់នៅបបូរមាត់និងមាត់បន្ទាប់មកមានអាការៈឈឺក្បាលវិលមុខរមាស់ចាក់ចាក់នៅចុងអវយវៈមានការពិបាកនិយាយបាត់លំនឹងដងខ្លួនខ្សោយសាច់ដុំខ្វិនស្ពឹកចុកដៃចុកជើងក្អួតរាគរហិតរហ័យរឹងថ្គាមឬអាចបណ្ដាលឲ្យស្លាប់តែម្ដង លោកជុំសំណាងអាយុ33ឆ្នាំជាជនរងគ្រោះម្នាក់ពលត្រីក្រពតកាលពីថ្ងៃទី22កន្លងទៅនេះបានថ្លែងថាលោកបានជាសះស្បើយវិញហើយបន្ទាប់ពីសម្រាកព្យាបាលអរយៈពេល3ថ្ងៃនៅមន្ទីរពេទ្យបង្អែកស្រុកស្រែអំបិលខេត្តកោះកុង លោកបានរៀបរាប់ថាលោកបានទទួលទានសាច់ត្រីដែលគេចម្អិនហើយនោះបានតែជាងគេហើយរូបលោកក៏បានដឹងពីអាការៈពលនេះទើបបងប្អូននាំលោកទៅមន្ទីរពេទ្យដើម្បីជួយសង្គ្រោះភ្លាមៗខ្ញុំសូមប្រាប់ថាខ្ញុំមកបងប្អូនមកទៅទៀតទេហើយខ្ញុំដើរចេញមកមុនគេមកដល់ពេលដើរជើងខ្ញោចាប់ដើមខ្ញោចជើងងាប់ដៃស្ទឹកមាត់ខ្ញុំក៏ទេរៀបចាប់ហើយណាបងនរថាយើងពុលហើយខ្ញុំហូបមុនគេទៅថាណាខ្ញុំមកខាងមកពុលមុនគេខ្ញុំចូលដៃទ
ដែលយកអបរាប់ចូលមកខ្ញុំថាបងខ្ញុំចង់ហើយខ្ញុំគល់មកសេតទៅថាពុលហើយដល់មកដល់ពេលទីតែខ្ញុំមកដល់មុខទីពេនោះខ្ញុំដេកស្បាត់ទៅតែគេមកគេឃើញគេឃើញខ្ញុំឃើញកុហ្វេកាលពីថ្ងៃទី22ខែមករាបរិសុទ្ធវ័យ36ឆ្នាំជាអ្នកនៅសាទម្នាក់រស់នៅភូមិកោះស្ដាច់ឃុំកោះស្ដាច់ស្រុកគិរីសាគរខេត្តកោះកុង បានស្លាប់បាត់បង់ជីវិតក្រោយពេលពិសាត្រីក្រពតទម្ងន់6គីឡូក្រាមខណៈដែលអ្នកនេសាទ9នាក់ផ្សេងទៀតពលធ្ងន់ធ្ងរក្នុងនោះ3នាក់ត្រូវបានបញ្ជូនទៅសង្គ្រោះនៅមន្ទីរពេទ្យបង្អែកស្រុកស្រែអំបិលនិង6នាក់ទៀតបញ្ជូនទៅសង្គ្រោះនៅមន្ទីរពេទ្យបង្អែកខេត្តកោះកុងក្រសួងសុខាភិបាលអះអាងថាអ្នកនេសាទទាំង9ដែលពលត្រីក្រពតនោះបានធូរស្រាលវិញហើយប្រសិនបើមាននរណាម្នាក់ដឹងថាពលត្រីក្រពតភ្លាមៗ กระทรวงสุขาภิบาลបានណែនាំធ្វើយ៉ាងណាឲ្យក្អួតដើម្បីអាចជួយបញ្ចេញជាតិពុលពីក្នុងខ្លួនបានមួយចំណែកហើយអ្នកដែលពុលត្រូវប្រញាប់ស្វែងរកការសង្គ្រោះបន្ទាន់នៅមូលដ្ឋានសុខាភិបាលសាធារណៈដែលនៅជិតបំផុតព្រោះស្ថានភាពអ្នកពុលត្រីក្រពតតម្រូវឲ្យស្ថិតក្រោមការត្រួតពិនិត្យតាមដានពីគ្រូពេទ្យជាប្រចាំ កម្ពុជានឹងចិននឹងរួមគ្នាធ្វើសមយុទ្ធយោធាជាលើកទី 2 នៅខែមិនិនាឆ្នាំ 2018 ខាងមុខនេះក្រោមប្រធានបទប្រឆាំងអំពើភេរវកម្មដែលជាសញ្ញាមួយបង្ហាញថាកម្ពុជាកំពុងបន្ទោទំនាក់ទំនងនឹងប្រទេសកុម្មុយនីស្តចិនក្រសួងការពារជាតិថ្លែងក្នុងសេចក្តីថ្លែងការណ៍មួយថាសមយុទ្ធយោធានេះរួមមានទាហានខ្មែរចំនួន280នាក់និងចិនចំនួន190នាក់សមយុទ្ធយោធានេះ
ក៏ដើម្បីអបអបសាទរខួប60ឆ្នាំនៃទំនាក់ទំនងការទូតខ្មែរចិនកម្ពុជានិងចិនធ្លាប់បានធ្វើសម្បយុទ្ធយោធាលើកទី1ម្ដងរួចមកហើយកាលពីឆ្នាំ2016ដើម្បីពង្រឹងទំនាក់ទំនងនៃប្រទេសទាំងពីរប្រយោជន៍ដើម្បីចិនអាចចាក់គ្រឹះពង្រឹងឥទ្ធិពលនៅតំបន់អាស៊ីទល់នឹងសហរដ្ឋអាមេរិកកាលនោះយោធាកម្ពុជាបានទទួលប្រយោជន៍ជាច្រើនពីភាគីចិន ស្របពេលដែលកម្ពុជាកំពុងពង្រឹងទំនាក់ទំនងយោធានិងការទូតនេះកម្ពុជាកំពុងងាកចេញឆ្ងាយពីមហាអំណាចអាមេរិកកាលពីឆ្នាំ2017កម្ពុជាបានផ្អាកធ្វើសម្បយុទ្ធយោធានិងសហរដ្ឋអាមេរិកដោយគ្មានពេលកំណត់ដោយយកលេសថាកម្ពុជារវល់រៀបចំការបោះឆ្នោតកម្ពុជាក៏បានចោទប្រកាន់អាមេរិកថាបានសហការនឹងគណៈបកប្រឆាំងដើម្បីរៀបចំគម្រោងរំលំរដ្ឋាភិបាលលោកហ៊ុនសែន អាមេរិកនិងបកប្រឆាំងបានបដិសេធការចោទប្រកាន់នេះលោកមេធាវីការពារក្តីឲ្យលោកកឹមសុខាប្រធានគណៈបកសង្គ្រោះជាតិគឺលោកហែមសុជាតិបានឲ្យអាស៊ីសេរីដឹងកាលពីថ្ងៃទី28ខែមករាថាស្លាវតោមិនទាន់មានចំណាត់ការយ៉ាងណានៅឡើយទេជុំវិញបណ្ដឹងនៅក្រៅឃុំបណ្ដោះអាសន្នស្លាដំបងរាជធានីភ្នំពេញបានបដិសេធបណ្ដឹងសុំនៅក្រៅឃុំបណ្ដោះអាសន្នកាលពីខែធ្នូឆ្នាំ2017លោកកឹមសុខា ត្រូវបានសមត្ថកិច្ចចាប់ខ្លួនកាលពីយប់រំលងអាធ្រាត្រកាលពីថ្ងៃទី2កញ្ញាឆ្នាំ2017ដោយចោទពីបទក្បត់ជាតិបើទោះជាមជ្ឈដ្ឋានជាតិនិងសហគមន៍អន្តរជាតិយល់ថានេះជាការចោទប្រកាន់ដោយគ្មានភស្តុតាងត្រឹមត្រូវក៏ចៅក្រមស៊ើបសួរបានព្យាយាមរកសាក្សីដើម្បីដាក់បន្ទុកខណៈដែលរដ្ឋាភិបាលប្រកាសឲ្យអាជ្ញាធរគ្រប់ជាន់ថ្នាក់ខិតខំប្រឹងប្រែងពន្យល់ពលរដ្ឋឲ្យជឿថាលោកកឹមសុខាគឺជាជនក្បត់ជាតិ
ายปีปลัวโลกในยุโรปไตรฮอนแสนคลาจันชนาวในเปิลขังมกเติบโรคและจับเมปะประช่างไดเมนประเจียประยเพียบดักกบบาดลงในเนียงเติบบานสนับปอร์เมนประจำทนายระบบวัตชูอาซีสไรได้เรียบจำจูนักชมบาดแปนสมเมตสมันเจิญลงในเนียงรองจำสนับสิกไดเรกาปุสนับเซมเซนเจตในการปฏิบัติใจระบบเยอะในเปิลบทเตจีนีโลนในเนียงปลายเมืองอสตาจิตีเมตรัยนอกขนมการมีทีพซายชีบันตอตัวที่นี้ยังช่องเมียนสกเรียกาปุสดาปนอตอัมปีในวิเพียธารัฐาปิบาลกำปงดักนอมโปรเตสต์การระบอบอยู่ที่นังประดักกาในจองการมีทีโลนในเนียงบานสตาบอร์เมียนบรรจบสมัญชัยโลนในเนียงสตาบการซายระบอบยังช่องชีบันตอตีดดาวิเมตรัยในเรกาพุสดาบาทโลนในยังตีเมตรัยนักลอมเมอร์สังกมอาอังธาลูกหุ่นสายดักนอมกัมบูจีปัจจบอนกุจิกาดักนอมแบบโยธีในยมปราชกานังจิกาดักนอมมวยดาลกรมโยธีพิเยียมดำลางบนสะติเยียระบอกล้วนเอาอิสนองดำนายบรรโตดำใบกาปีอ่ำนัยตรอบสมบัตินังพ่อประยอยตอลคลุนระบอกปูเกปนตายบรรไตรจวนปูระบอกคณะประกันอ่ำนัยปะได้สายกาจอบประกันนี่ปีราธานีวอชิงตันโลกต่างสารนาฬิกาจมวิญปอร์มิดนี่กรมนักวิเพียเวดำไรทากัมพูชีกำปองบ่อจำเพียนดอทมระบกล้วนเตอร์โรควันนาโยเทียปราการในยมมุ้ยได้กำปองจะรื้อดอเชลเตอร์ขนงสระตอบสังกุมดอสมกสมัยยอมมีตะดาวกรุซานในยมเนื่องปะป่วนในยมขนงบบหัดกาปีอำนาจตรอบสมบัติดำใบเชื่อมเตอร์โรกากระดับกระดับเศรษฐกิจระบบประเทศต่างมูลนักวิเพียไอเกเรลบดินลังมองไฮทลายทากรมโยเทียจิตบานจับปะดาวมรมลบเพื่อกิจระบบกระทรวงมหาดไทยโดยเฉพาะการในรีบจำสำหรับถนอมสาธารณะจีจีงกาปีพรมแดนนังบานจับปะดาวใจมุกเสือบังเกิดขนงเฮดพอลประชังแต่นังปะดวัดปอเจดามสอบคะแนนนี้ธนาดักนอมโยเทียกับบานจับปะดาวประยับประยัลแต่ต่างตีจิตนังสัญญาระบบล้วนเชื่อบรรทบตอบได้ระบบโยเทียนี่โดยเฉพาะมันเป็นการเรียกอยู่ระบบโยเทียโดยเฉพาะในประเทศตะวันตกมีหรือประเทศใดถ่ายเสคือดูเชียประกอบอยู่เชียเมียนจำลองเชียได้ต่อปูคือได้ของกลัวสามวยนั่นคือจะต่อเรียนจังเต๋อบ่าการแต่งตั้งกรมตีจิตระบบมันตรายโยเทียชวนขบวนฝืนหลังรับจับตั้งพิโกนโกนระบบโลกในยุโรปมันตรายหุ่นแสนระหดดอลมันตรายโยเทียแกระแกระมวยจำนวนตีดโลกคนแสนบานแต่งตั้งโกนโปรชบองระบบโลกคือโลกคนมันไนท์เอาเมียนตัวในตีจิตฉลาดในขนมจัวกองตัวขนมนุ่มเมียนการแต่งตั้งเตจิโอดอมสนัยไอ้กายมีใบก
ជាមេបញ្ជាការកងអង្គរៈជាមេបញ្ជាការកងកម្លាំងពិសេសប្រឆាំងភេរវកម្មនិងជានាយករងសេនាធិការចម្រុះនៃកងយុទ្ធពលខេមរៈភូមិន្ទថែមទៀតបន្ទាប់មកនៅឆ្នាំ2017លោកហ៊ុនសែនក៏បានតែងតាំងកូនប្រុសទី2របស់លោកគឺលោកឧត្តមសេនីយ៍តូហ៊ុនម៉ាណិតឲ្យធ្វើជាប្រធាននាយកដ្ឋានស្រាវជ្រាវខាងផ្នែកចារកិច្ចក្រោយមកទៀតនៅចុងខែធ្នូឆ្នាំ2017លោកហ៊ុនសែនបានតែងតាំងក្មួយប្រុសបង្ការរបស់លោក គឺលោកហ៊ុនជាពីឋានន្តរៈសាជាឧត្តមសេនីយ៍តូទៅជាឧត្តមសេនីយ៍ឯកផ្កាយមាសបីនៃក្រសួងការពារជាតិក្នុងរយៈពេលមិនដល់មួយខែផងគឺនៅពាក់កណ្ដាលខែមករាឆ្នាំ2018លោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានតែងតាំងកូនប្រសាររបស់លោកទៀតគឺលោកឌីវិជាឲ្យធ្វើជាអគ្គស្នងការរងនគរបាលជាតិនេះនៅមិនទាន់គិតដល់កូនមន្ត្រីសមត្ថកិច្ចចម្ពោះកំពូលជាច្រើនផ្សេងទៀតដូចជាកូនប្រុសពីរនាក់របស់រដ្ឋមន្ត្រីក្រសួងមហាផ្ទ
លោកសសខាក្រៅពីមានតួនាទីជាសមាជិកគណៈកម្មាធិការកណ្ដាលគណៈបព្វប្រជាជនកម្ពុជាលោកក៏មានតួនាទីជាតំណាងរាស្ត្រមណ្ឌលខេត្តព្រៃវែងផងដែររីឯកូនប្រុសរបស់លោកទៀបបាញ់ឈ្មោះទៀសៃហាវិញក៏មានឋានន្តរៈសមន្តូចនោះដែរលោកទៀសៃហាក្រៅពីមានតួនាទីជាឧត្តមស្នងទូពាក់ផ្កាយមាសពីរខាងផ្នែកយោធាហើយនោះលោកក៏ត្រូវបានតែងតាំងជាអភិបាលរងខេត្តសៀមរាបថែមទៀត រីឯមន្ត្រីយោធាដែលតស៊ូការពារនៅតាមព្រំដែនវិញដែលគ្មានខ្សែរយៈធំធំកម្រឃើញមានការតែងតាំងឲ្យបានឡើងតួនាទីឬឋានៈបានខ្ពង់ខ្ពស់ដោយកូនមន្ត្រីធំធំបែបនេះណាកងកម្លាំងយោធាខ្លះទៀតបានពលីជីវិតក្នុងសមរភូមិបន្សល់ទុកនៅប្រពន្ធកូនក្រលំបាកតោកយ៉ាក៏មានយោធាខ្លះទៀតរងគ្រោះពីការដាច់ដៃដាច់ជើងហើយធ្លាក់ខ្លួនជាអ្នកសុំទានដើម្បីចិញ្ចឹមក្រពះប្រចាំថ្ងៃថែមទៀតក៏មាន អ្នកវិភាគនយោបាយលោកមណ្ឌិតឡៅមុងហៃក៏សម្គាល់ថាការតែងតាំងមុខតំណែងមន្ត្រីជាន់ខ្ពស់ក្នុងក្របខ័ណ្ឌសន្តិសុខជាតិនិងវិស័យការពារជាតិនៅកម្ពុជាបច្ចុប្បន្នធ្វើឡើងតាមរយៈសាច់សាលោហិតនិងបព្វនិយមច្រើនជាងគុណបំណាច់និងសមត្ថភាពជាក់ស្ដែងរបស់យោធាមួយចំនួនធំទៀតដែលខំតស៊ូបម្រើជាតិរាប់សិបឆ្នាំមកនោះលោកថាការធ្វើបែបនេះជាសញ្ញាបង្ហាញថាកម្ពុជាកំពុងក្លាយជាប្រទេសដែលផ្ដាច់ការយោធានិយមនិងគ្រួស
ដើម្បីដោះស្រាយបញ្ហាគ្រួសារនិយមនិងបពុនិយមកម្ពុជាគួរមានច្បាប់មួយស្ដីពីទំនាស់ផលប្រយោជន៍ដែលចែងឲ្យបានច្បាស់អំពីការតែងតាំងមុខតំណែងនិងតួនាទីរបស់កូនចៅនិងសាច់សាលោហិតរបស់មេដឹកនាំទាំងនោះ បើសិនជាមានមន្ត្រីផ្សេងៗដែលគេបានបញ្ការងារនឹងយូរមកហើយជាតែមន្ត្រីដែលមានអវ័យអាចារ្យហើយពួកគេមិនបានឡើងបន្សាក់ប៉ុន្តែអ្នកផ្សេងឬក៏មនុស្សដែលមានជាប់ជាខ្សែស្រឡាយរបស់ថ្នាក់ដឹកនាំអាចជាបានឡើងបន្សាក់អានឹងក៏ជាការឈានទៅរកគ្រួសារនិយមដែរ ក៏ប៉ុន្តែពេលវេលានៃការឡើងបន្សាក់នោះវាមិនមែនការឡើងសម្រាប់តែគ្រួសារឬយុត្តតាមតែហ៊ុនសែនក៏មួយទេក៏មានការសម្លាំងឋានៈដល់មន្ត្រីផ្សេងៗទៀតនៅក្នុងជួរផងបងប្អូនផងដែរអញ្ចឹងទៅបើយើងមិនតាន់មានច្បាប់ស្តីពីតំណតផលប្រយោជន៍ហ្នឹងហើយនឹងមានការចែកឲ្យច្បាស់អំពីរឿងតំណតផលប្រយោជន៍ទេគឺថាសង្គមកម្ពុជាយើងវានឹងត្រូវបានគេមើលឃើញរបៀបហ្នឹងតទៅទៀតទោះជាយ៉ាងណាក៏ដោយអ្នកនាំពាក្យគណៈបកប្រជាជន
ngóng bài vô thiếp bà đạch ca nì dũng, nâng cổ xa nì dũng nụ. Lúc á áng thá ca đâm lăng múc đâm nánh côn côn rô bọt thả nạ đất ngóng rốt thả bì bà Campuchia, ao miết đâm nánh của bộ nụ, cứ chứ ca xạ xóm bẩm phót, đòi xa bộ kê miên xa mạ tập hiếp bất bà gọt. Môn trái ngóng bìa ca nạ bạc ca nằm nạch rụp nì, á áng thá bà sân bà Campuchia căn ẩm nạch bà đạch ca mến, nụ ẩm nạch ở rô bọt lụ nì dụ rõ mặt trái hôn sáng, môn bàn thất thê rô hốt mà tôl sập thay nì lào. Bởi sân nà chê là bó bà đạch ca là bó bó thiên nì dũng với ọt thất thê là hốt đo sàm vài tập chân ẩm thê. Lúc trái dô là bó sân nà chê miên ca kết tầm gặp miên ca cặp tầm lạp đòi ọt ạ nà vọt cho bạp ấy được bị tiết đồ chân nè vì phía mà chân nôn còn đôi chân nè bà chàng mà chân nôn thà nó nhông dô tham bán phàm chân ẩm thê. Lôn nói bán là phàm chân ẩm dàng dũ dưng kết mới. Ở này, Pol Pot bạn đã bày chân nằm chiếm cho là bóp này, bạn là hốt đỏ xàm xài tập chân nằm ấy, dì cực người thật ta, càng đặt nóm nâng với bạc chế tập tay xâm rạp nè, nà, với bạc chế tập tay xâm rạp bạc chế chôn tu tư, bạc chế chôn tu tư kì miên chất xa rây kếp cho lũng tư liê kế miên chi và kếp rùa nâu xa bố tập ai, cái ông tập bố xâm thì phiên thê thập hiệp này vô bái, cái ông một lúc đó thì chết rồi bỏ phương hạc xâm, cái ông là thị bạc chế tập tay ปนใต้มนตรีจอนขปูระบอองกาคลอมเมอร์สถิมนุอันตรายชิด
បានស្នើឲ្យលោកសុកអៃសានគួរតែផ្លាស់ទៅរស់នៅពិភពព្រះអង្គាវិញទៅប្រសើរជាងប្រសិនបើមន្ត្រីគណៈបកប្រជាជនកម្ពុជារូបនេះមើលមិនឃើញថាប្រទេសកម្ពុជាកំពុងតែរំលោភអំណាចរំលោភសិទ្ធិមនុស្សនិងបំផ្លាញលទ្ធិប្រជាធិបតេយ្យទេនោះ នាយកប្រតិបត្តិទទួលបន្ទុកកិច្ចការតំបន់អាស៊ីរបស់អង្គការឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិ Human Rights Watch លោក Brett Adams បានប្រាប់អាស៊ីសេរីតាមទូរស័ព្ទកាលពីថ្ងៃទី25ខែមករាថាប្រទេសដែលប្រកាន់របបប្រជាធិបតេយ្យគឺគ្មានការរំលាយគណៈបកប្រឆាំងគ្មានការចាប់ខ្លួនមេដឹកនាំបកប្រឆាំងគ្មានការបិទស្ថាប័នសារព័ត៌មានឯករាជ្យគ្មានការចាប់ខ្លួនអ្នកកសែតនិងគ្មានការហាមអ្នកនយោបាយមិនអោយធ្វើនយោបាយនោះឡើយ ប្រទេសដែលប្រកាន់របបលទ្ធិប្រជាធិបតេយ្យគេមានតុលាការឯករាជ្យគេមានបណ្ដាញសារព័ត៌មានឯករាជ្យគេមាននគរបាលប្រព័ន្ធយុត្តិធម៌និងយុត្តិធម៌ដែលមានវិជ្ជាជីវៈជាងនេះទៅទៀតប្រទេសដែលប្រកាន់របបលទ្ធិប្រជាធិបតេយ្យនោះគឺមានការបោះឆ្នោតដោយសេរីត្រឹមត្រូវនិងយុត្តិធម៌ដោយគ្មានការប្រើអំពើហិង្សាការគំរាមកំហែងនិងការបំផ្លិចបំផ្លាញឡើយ ហើយជនណាដល់និយាយថាកម្ពុជាជាប្រទេសប្រកាន់របបលទ្ធិប្រជាធិបតេយ្យចំណុះកំពុងកុហកខ្លួនឯងនិងកុហកដល់មហាជនទូទៅដែរម្យ៉ាងទៀតដោយសារចំណុះបានទទួលប្រាក់ខែពីលោកហ៊ុនសែនបើមិនអញ្ចឹងទេចំណុះក៏មិននិយាយសម្ដីបែបឆ្កួតលីលីដូចនេះដែរក្រុមអ្នកវិភាគនិយាយថាមេដឹកនាំផ្ដាច់ការជាច្រើននៅលើពិភពលោកបានប្រើវិធីស្រដៀងគ្នាទៅនឹងមេដឹកនាំនៃប្រទេសកម្ពុជាដែរក្នុងការតែងតាំងកូនកូនរបស់ខ្លួនឲ្យមានតួន
អតីតមេដឹកនាំប្រទេសលីប៊ីធ្លាប់ត្រូវបានឪពុករបស់លោកតែងតាំងជាមេបញ្ជាការនៃកងកម្លាំងពិសេសរបស់ប្រទេសលីប៊ីកាលពីពេលដែលលោកនៅមានអំណាចក្រោយមកលោកសាអាឌីត្រូវបានកាត់ទោសប្រហារជីវិតពីបទឧក្រិដ្ឋកម្មទៅលើប្រជាជនលីប៊ីរីឯអតីតមេដឹកនាំប្រទេសអ៊ីរ៉ាក់លោកសាដាមហ៊ូសេនក៏ធ្លាប់តែងតាំងកូនប្រុសរបស់លោកមួយចំនួនឲ្យមានតំណែងកំពូលកំពូលនៅក្នុងជួររដ្ឋាភិបាលរបស់លោកដែរ ដោយជាលោកអ៊ូដឺហ៊ូសេនត្រូវបានតែងតាំងជាអគ្គមេបញ្ជាការដែលមានអំណាចលើកម្លាំងប៉ូលីសយោធានិងស្ថាប័នមួយចំនួនរបស់រដ្ឋាភិបាលចំណែកកូនប្រុសរបស់លោកសាដាមហ៊ូសេនម្នាក់ទៀតឈ្មោះឃូហ្សូហ៊ូសេនក៏ត្រូវបានលោកសាដាមហ៊ូសេនតែងតាំងជាមេបញ្ជាការកម្ពូលខាងផ្នែកកងទ័ពជើងទឹកនិងជើងអាកាសថែមទៀតក្រុមអ្នកវិភាគលើកឡើងថាបើទោះបីជាលោកហ៊ុនសែនដឹកនាំប្រទេសដោយប្រើវិធីសាស្ត្រផ្ដាច់ការ នឹងបានតែងតាំងកូនចៅរបស់ខ្លួនឲ្យកាន់មុខតំណែងនៅក្នុងជួរកងទ័ពយ៉ាងច្រើនស្អីស្កះដូច្នេះក្តីប៉ុន្តែបរិបទនយោបាយពិភពលោកបច្ចុប្បន្នប្រទេសដែលដឹកនាំបែបប្រជាការដូច្នេះមិនអាចនៅបានឋិតថេរយូរអង្វែងនោះឡើយជាក់ស្ដែងអំណាចផ្ដាច់ការនៅតាមបណ្ដាប្រទេសក្នុងតំបន់មជ្ឈិមបូព៌ាកំពុងតែដួលរលំជាបន្តបន្ទាប់ហើយខ្ញុំតាំងសារ៉ាដាអាស៊ីសេរីពីរដ្ឋធានី Washington ជាបន្តទៅទៀតនេះខ្ញុំបាទវ៉ែនសមិតសូមជូនព័ត៌មានបញ្ចប់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលកំពុងចូលរួមកិច្ចប្រជុំកម្ពុជាអាស៊ានឥណ្ឌាលើកទី 25 ឲ្យដឹងតាមរយៈទំព័រ Facebook របស់លោកកាលពីថ្ងៃទី25មករាថាកិច្ចប្រជុំកម្ពុជានេះធ្វើឡើងក្រោមប្រធានបទកិច្ចសហប្រតិបត្តិការលំហសមុទ្រនិងសន្តិសុខលោកបន្តថាមេដឹកនាំអាស៊ានឥណ្ឌា បានផ្ដាច់ញាខិតខំប្រឹងប្រែងរួមគ្នាដើម្បីលើកកម្ពស់សន្តិភាពស្ថិរភាពសុវត្ថិភាពនិងសន្តិសុខលំហសមុទ្រសេរីភាពនៃការធ្វើនិវេចរការហោះហើរនៅក្នុងតំបន់ការប្រើប្រាស់ដែនសមុទ្រស្របច្បាប់និងការធ្វើពាណិជ្ជកម្មក្នុងលំហសមុទ្រដោយមិនមានការរារាំងសាលាដំបងខេត្តកោះកុងកាលពីព្រឹកថ្ងៃ25មករាម្សិលមិញ បានបើកសាវនាការជំនុំជម្រះក្តីសំណុំរឿងសកម្មជនអង្គការមេដាធម្មជាតិ២រូប ដែលជាប់ចោតពីបទញុះញង់និងធ្វើឲ្យប៉ះពាល់ដល់សិទ្ធិខាងរូបភាពដែលប្តឹងដោយក្រុមហ៊ុនរបស់លោកលីយ៉ុងផាត់សាវនាការរឿងក្តីនេះមានការចូលរួមតាមដានខ្លំមើលពីសំណាក់ក្រុមគ្រួសារជនជាប់ចោតមន្ត្រីអង្គការសិទ្ធិមនុស្សជាតិនិងអន្តរជាតិសកម្មជនបរិស្ថាននិងសកម្មជនដីធ្លីជាច្រើនអ្នកទាំងនៅក្នុងបន្ទប់សាវនាការ ពាក់ព័ន្ធនឹងការជំនុំជម្រះក្តីសកម្មជនអង្គការមេដាធម្មជាតិទាំងពីររូបនេះស្ថាបនិកអង្គការមេដាធម្មជាតិអាឡិចសាន់ដ្រូហ្គុនដាលេសដេវីតសិនគ្មានសង្ឃឹមថានឹងមានពន្លឺយុត្តិធម៌ទេព្រោះលោកគ្មានជំនឿទាល់តែសោះទៅលើប្រព័ន្ធតុលាការកម្ពុជាដែលធ្វើតាមបញ្ជាពីអ្នកមានអំណាចដើម្បីធ្វើបាបអ្នកទន់ខ្សោយលោកអាឡិចលើកឡើងថាដើម្បីឲ្យមានយុត្តិធម៌សង្គមបានគឺទាល់តែផ្លាស់ប្តូរមេដឹកនាំ
nâng rộp bóp đặc nôm bài bà đạch cá đôi bạch cho bọn đi chênh. លោកនាងកញ្ញាអ្នកស្ដាប់ជាទីមេត្រីកម្មវិធីផ្សាយរយៈពេល1ម៉ោងនៃវិទ្យុអាស៊ីសេរីជាភាសាខ្មែរនៅពេលនេះចប់តែប៉ុណ្ណេះយើងខ្ញុំសូមជូនពរដល់លោកអ្នកនាងព្រមទាំងក្រុមគ្រួសារទាំងអស់ឲ្យជួបប្រកបតែនឹងសេចក្តីសុខចម្រើនរុងរឿងកុំបីឃ្លៀងឃ្លាតឡើយខ្ញុំបាទហេងសកលខ្ញុំបាទវ៉ែនសុម៉េតព្រមទាំងក្រុមការងារទាំងអស់នៃវិទ្យុអាស៊ីសេរីសូមអរគុណនិងសូមជម្រាបលា មានគឺគាត់យើងទទួលបានយ៉ាងប្រតិចនៅឥឡូវផលនៃកសិកម្មដែលបានអន្តរហូតទីក្រុងភ្នំក្រីគូយើងនោះគឺដោយសារស្មីថាឲ្យមានផ្សាងពីឯកសារឬក៏សាក់ស្មីដើម្បីដាក់ចូលក្នុងរឿងມັນមានទេគឺមានផ្សាងនឹងបាត់ចំណាយថាស្អីដែលយើងបានស្នើសុំឲ្យស្ដាប់ ไอ้ตามเนี่ยการตุลย์ดาวมุดกระเนงการศึกษานำเรื่องเรามองยืนก่อนนำเงินสังคมเลยได้จำไรนั้นทางนั้นความโปรตัดดอลการสนองโป้บ่เนี่ยต้องปีคนไรเยอะนั่งยืนสังคมแต่รัฐบาลจำกรอยรัฐบาลจะได้นำไปไม่ดังรบจำตับบอกนี่จำนายมันไตรสิทธิมนุษย์ได้บานโจรมคลอมเมิลดำนาการเรื่องกระไดนิเวงก่ออ้างได้ท้าผู้เกี่ยวรอกมันเคยท้าโลกหุ่นวันละหนึ่งโลกดมกุนดีบานประพฤติบอลละเมอไว้หนึ่งตี มันไตรปรึกษาฉบับกุมรงปนธนีเกียในองค์การสิทธิมนุษย์ลีกระโดประจำแคดกอกงโลกโฮอินสังเกตเคยท้าเตียงดำนางอายการหนึ่งเมดวีดาวบันดังเมียนพอตางอาไว้ดำใบดาบันตุกเลือสกามิจุนองค์การเมียดาทอมจีตังปีรุกนุไลจำนายเมดวีคางจนจอบจอดไว้ก่อบังหานพอตางเพลาฉบับหนึ่งองค์แฮจิจรันได้จีมูลฐานของการดาวบันตุกโกนกระไดระบอกล้วนดำใบออยเมียนสไรเพียบหลังเวง ต้องอย่าไปทราบบรรยากาศดังดาวอย่าไปมาประพฤติคือตำแหน่งอายการเพียงพอสร้างเอาไว้ในองค์การดับผลตกเลยอยู่จนถึงปีนี้เองเลยคือเมียนใส่รูปพอดีได้จากการดับผลตกเลยทุกคนถึงปีนี้ไอ้ที่ไปใส่เท่านั้นคือพิธีการบันดังรับปากเวรีคือกอดบานบอกบังเกิดกอดจ้างวิธีทำนาการจะก่อนเติบโตในช่วงสองตามการเล่นดังคือผู้กอดผู้ได้เติบโตแล้วเนี่ยบ่ตลาดการวินิจฉัยเลยองค์การถึงฉบับบางเกินเถอะ ស្របពេលដែលអង្គជំនុំជម្រះកំពុងដំណើរការកាត់ក្តីរឿងនេះនៅខាងក្រៅបរិវេណតុលាការឯណោះវិញក្រុមសកម្មជនបរិស្ថានសហគមន៍ដីធ្លីនិងសហគមន៍មូលដ្ឋានប្រមាណ30នាក់បានប្រមូលផ្តុំគ្នាដើម្បីតាមដានសកម្មភាពនេះក្រោមក្រសាលផ្នែកខ្លមើលពីសំណាក់សមាជិកចម្រុះក្នុងខេត្តកោះកុង ដំណាងបណ្ដាញស្ត្រីនៃសហគមន៍កោះស្រឡៅគឺអ្នកស្រីម៉ូតសុផាថ្លែងថាអ្នកស្រីនឹងពលរដ្ឋផ្សេងទៀតឡើងមកជួបជុំគ្នានៅមុខតុលាការខេត្តកោះកុងនេះដើម្បីជាការលើកទឹកចិត្តដល់លោកហ៊ុនវណ្ណៈនិងលោកដឹមគុណឌីដែលបានចូលរួមយ៉ាងសកម្មក្នុងកិច្ចការពីបរិស្ថាននិងធនធានធម្មជាតិរហូតដល់ត្រូវគេចាប់ឃុំខ្លួនដោយអយុត្តិធម៌បែបនេះ យើងស្រឡាញ់ពួកគាត់ទាំងអស់គ្នាពួកគាត់ជាយុវជនខ្មែរចំនួនក្រោយដែលមានទឹកចិត្តក្លាហានសម្រាប់ការពារធនធានធម្មជាតិគាត់ស្រឡាញ់ទឹកដីខ្មែរការពារធនធានធម្មជាតិរបស់ខ្មែរហើយការពារតំបន់ដែលពួកយើងរស់នៅរាល់ថ្ងៃហើយគាត់មានបញ្ហាអញ្ចឹងយើងអត់មានអីច្រើនមកជួយគាត់យើងមានតែការផ្តល់កម្លាំងចិត្តនៅសូមឲ្យគាត់ធ្វើការងារនឹងបន្តទៀតពួកយើងគ្រប់គ្រងសកម្មភាពពួកគាត់ กรมกุศลจนจอบจอดมนตรีองค์การสิทธิมนุษยสกรรมจนปาริธานสกรรมจนไดทลีนังสหกรมมูลฐานในขนงขาดกกงสตางทาผู้กอดต่างๆดานกาประกาศสากรอมในไงตีมาไพ่ประมุ่ยคายแมกราจีบรรตอเตี้ยให้ผู้กอดสตายสนมโปดาวตลาการแคดกกงออยดอเลงสกรรมจนจังปีรุกนี้หมกวิ้งดับใบไอผู้กอดอาจะลอบหมกเถื่อการเงียกาปีปาริธานนังทนเทียนทอมจีดหลังวิ้งขยมเฮงสกอลอาซีสไรวอชิงตัน លោកនានីងជាទីមេត្រីពាក់ព័ន្ធនឹងការជំនុំជម្រះក្តីសកម្មជនអង្គការមេដាធម្មជាតិទាំងពីររូបនេះស្ថាបនិកអង្គការមេដាធម្មជាតិអាឡិចសាន់ដ្រូហ្គុនដាលេសដេវីតសិនគ្មានសង្ឃឹមថានឹងមានពន្លឺយុត្តិធម៌ទេព្រោះលោកគ្មានជំនឿតតែសោះទៅលើប្រព័ន្ធតុលាការកម្ពុជាដែលធ្វើតាមបញ្ជាពីអ្នកមានអំណាចដើម្បីធ្វើបាបអ្នកទន់ខ្សោយលោកអាឡិចលើកឡើងថាដើម្បីឲ្យមានយុត្តិធម៌សង្គមបាន គឺតល់តែផ្លាស់ប្តូរមេដឹកនាំនិងរបបដឹកនាំបែបផ្តាច់ការដោយបច្ចុប្បន្ននេះចេញបាទសូមលោកអ្នកនាងស្ដាប់ប្រតិកម្មរបស់លោកអាឡិចនៅក្នុងបទសម្ភាសន៍ជាមួយលោកជុនច័ន្ទបុត្រដូចតទៅ តើអាឡិចមានទស្សនៈបែបណាដែលចំពោះការដែលអាញាធរខេត្តកោះកុងហើយឥឡូវនេះតឡាការនៅតែបន្តឃុំខ្លួនបាទសាវនាការពេញមកព្រឹកហើយហាក់ដូចជាមិនទាន់ដឹងថាមានអីចោទប្រកាន់ផងហើយនៅតែមិនទាន់ដោះលែងទៀតអាឡិចមានទស្សនៈបែបណាដែរ សាបនាការដែលកើតឡើងត្រឹកមិញហ្នឹងវាជាសាបនាការមួយបែបលខោនបែបកំ្លែងឯងព្រោះសម័យដដាមប៉ុណ្ណឹងក៏មិនបានចូលរួមផងបាទហើយសាក់សីក៏អត់មានហើយបត់ល្មើសក៏អត់មានហើយប៉ោះតាំងក៏អត់មានហ្នឹង
អញ្ចឹងយើងដឹងថាតឡាការនៅខ្មែរជាពិសេសតឡាការនៅខេត្តកោះកុងគឺអត់មានឯករាជ្យតតទៅសោះទេអានឹងគាត់តែជាតឡាការបែបល្ខោនបែបផ្លែងខ្លៃឯងអាលិចមានប្រសាសន៍មិញថាតឡាការមិនឯករាជ្យដូច្នេះមានន័យថាតឡាការនឹងនៅក្រោមការចងល់បង្ហាញរបស់លោកហ៊ុនសែនរបស់រដ្ឋាភិបាល ខ្ញុំមិនដឹងថាតឡាការនៅភ្នំពេញយ៉ាងម៉េចទេប៉ុន្តែបកពិសោធន៍របស់ខ្ញុំតាក់ទងនឹងតឡាការនៅខេត្តកោះកុងនឹងគឺវាជារឿងដែលអាចថាវាអស់ចាស់បំផុតនឹងព្រោះអីគេចាប់ប្រកាន់ទៅលើនារីម្នាក់ដែលអត់ចាំបាច់មានបទល្មើសអត់ចាំបាច់មានជនរងគ្រោះអត់ចាំបាច់មានបោះតាងឬក៏សាក់សីអីទាំងអស់ឯងគាត់តែមានបញ្ជាពីជនអន្តពលមួយចំនួនដូចជាលីយ៉ុងផាត់ជាដើម ឬក៏បទបញ្ជាពីរដ្ឋមន្ត្រីឬក៏ពីរដ្ឋលេខាធិការម្នាក់នៅក្នុងរដ្ឋាភិបាលប៉ុណ្ណឹងវាគ្រប់គ្រាន់ទេហើយក៏ខ្ញុំមានតែសរសើរដល់ចៅក្រមនិងព្រះរាជអាជ្ញាដែលខំរៀនលះបង់ទាំងពេលវេលាទាំងលុយឪពុកម្ដាយរបស់គេនឹងដើម្បីកើតជាអ្នកដែលយល់ពីច្បាប់ប៉ុន្តែបែរមកជាលក់ខួរនិងឧត្តមគតិឲ្យក្រុមអន្តពលមួយចំនួនដើម្បីនឹងទួបាបទៅលើប្រជារាស្ត្រខ្លួនឯង ថ្ងៃនេះនៅលើបណ្ដាញសង្គម Facebook នៅកាសែតក្នុងស្រុកមួយចំនួននឹងបាននិយាយអំពីការត្រៀមប្តឹងរបស់កញ្ញាធីសវណ្ណថាដែលគាត់ថាគាត់នឹងមានបំណងទៅបោះជំរុំនៅឯអារ៉ៃនោះហើយបន្ទាប់មកទៀតមានអង្គការ Wildlife Alliance ព្យាយាមថាកុំអាលឲ្យនាងចូលទៅបោះតង់បន្ទាប់មកទៀតធីសវណ្ណថាក៏គំរាមថាត្រូវតែសុំទោសគាត់ឲ្យបានក្នុងរយៈពេល3ថ្ងៃនេះបើមិនចឹងទេគាត់នឹងប្តឹង ទាមទារសងជំងឺចិត្តដប់ម៉ឺនដុល្លារពីបាត់រើសអើងតើហើយរឿងនឹងយ៉ាងម៉េចខ្លះដែរអាលេខ្ញុំនៅតែមិនយល់ហេតុអីក៏អង្គការវ៉ៃឡៃតឡាយនឹងរៀបរៀងធីសវណ្ណថាមិនអោយទៅបោះតង់ហើយការដែលគ្រាន់តែរៀបរៀងនឹងអាចរៀបរៀងធីសវណ្ណថាបានទេគាត់ដើរទៅណាបានស្រែកចិត្តពីព្រោះគាត់ថាដូចជាខ្លាចទៅជាចៅរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនហើយមានរឿងអីត្រូវខ្លាចការរៀបរៀងនឹងហើយបើតាមកញ្ញាធីសវណ្ណថានិយាយ
ดังใส่เรื่องนั่งไอ้ที่รอบบานคลาสติบอสายบานคลาสติ มันยลทำอะไรให้ได้ตีสะพานทานนั่นจะรอเรื่องจะมวยวานไล่อะไรเนี่ยผมได้ยลที่จะยังจับตกเรื่องนั่งมีจีเรื่องออดเชยประหยัดไอ้ก็คือมันใส่จองโยคู่กับบ้านบ่อนยมหรือกับเปย์เวลีดำเนินแบบไรนั่งมันก็ตีเรื่องโต้ตายเรื่องกับไปกับปอกเรื่องกับพลายมูเตียจ่อได้ยมโดยเฉพาะมันใส่ควายบ่ปัตตัวปฏิบชมกับบ้านมีนสกเดรีกาปีเตะตรงหนึ่งเรื่องปรีลองปรีลองนั่งเปรียบเทียบ ตัวหนึ่งมันนึกเหมือนกับท่าสังแต่เปย์เอาให้เรื่องสังแต่เอาให้ก็เป็นแต่เนื้อแต่มีนสกรรมแบบเพียบนั่นก็เกิดเกิดเกรงติดโลหิตได้ติดจิตดับบอลกาปีไอพองตาทรวยยังนาเตอร์ดำใบตุบตุลบานมันนี่จอมเตอร์จอมทาจอมอ๋อจอมเนื้อต่อแต่ซอแต่เลือดสมาร์ทเพียบระบาดระไทยบ้านดำใบกาปีดับบอลเตรลองก็ได้จิตดับบอลเตรลองมุ่งจมโนนเตียด ประชันบาประเทศจนขมายจงเอาทันเทียนเข้ามาเชียร์ในเซซอลคือวิตติซ่าเมียนตะมวยก็ได้ยมส้มนี่จอมตะมันน้องก็คือเตาตะปลาประตูรถไฟบาลดันเมียนลักษณะประดากาโดยรองไงประชันบาในรถไฟบาลแต่ได้คือหันหอยกรุบกระไรไงวิมันเบียกงนังกาล้างไงวิมันอยู่เต้เดี๋ยวไปเชียร์โปรรัตเมียนชิบเรือนาทีแต่เลยน้องเตาเรือนาทีเต้าว่าเมียนขณะปะประช่างทุ่มพอง เวียมันจำอันนี้คณะประชังด้วยก็แม่งคณะประชังเนี่ยยังกระทำเรื่องเวียเตาแต่เจนปีไปดองว่าประเทศประเทศไทยก็ยังกรมสังคมท่าบอชนาวหนังการลองดาวเสด็จมันอยู่แต่ทว่าเต้ระบบประดาการในตูจังปีบบโลกยังเคยท่าเวียมันได้ละอนุญาตเอาคณะประชังหรือก็คณะปานามวยนั่นคือดำดามโยนาเจ้ใช่ให้การกุมเงินให้วิรุธแต่ข้อฉบับแทนติดไปหลังมีนปรมประตูจบแคดจำนวนบุญคือแคดแปรพิเฮียกุมปงถมสตังไตรหนังแคดกระเจ แต่มีนตุ่มโฮมเตยได้เชียงสายสบายเหมือนให้ตากาปิดไงตีประมวลคายอุสเพียชนำปีปอนรับประมวยรับทาปีบาลมันดับเป็นโจดมอนเปรย์ลองเจียดมอนดันจมรกสัตว์เปรย์ลูกเซิงสกเฮงอาหางถากาดในกลุ่มเรียงผมหายสกามจุนกาปีเปรย์ลองกาดมินสเตอร์แต่กรุบแคดในกรวนแต่แคดคละมินแลกขณะทุนโง่หนึ่งแคดคลาสติสมันเซอร์ทุนโง่ใต้ปนอรู้มันต่อถ้าประสันบ้านยาโถมันจัดวิธีในการชมพูกรมจุลมือตีหนึ่งอาจบังกอครุธนา ดอปเชียสหกรมนักไก่ขังมกมายางเตี้ยการนี่บังฮานทานยาโถอาจจบสงสัยตัวบานพอประโยชน์นามวยปีกรมจุลละเมิดใต้มาดองยมบาดเมียนรัฐอาซีสไรปีรัฐนีวอชิงตันมาลงในนังจิตีเมตรัยสังคมซีเวลกรมอยู่จนนังโปรรอดปมเมียนจำเนื้อเลือซาปรมเมียนระบาดโลกในโยรมันไตรฮอนแซนเรื่องบอดละเมิดเปรย์เชื้อฉลองแดนเตอร์ประเทศเวียดนามหนุ่มตี การไปเปิดทำไมนี้ลูกฮอนแซนบ้านประเมียนอภิบาลแคดบงขมม์นังอภิบาลแคดมวยจำนวนเตี้ย
ជាពិសេសនៅពេលយប់បាទពីរដ្ឋធានីវ៉ាស៊ីនតោនលោកសេកបណ្ឌិតរាយការណ៍ព័ត៌មាននេះ អ្នកខ្លាំមើលបរិស្ថានក្រមយុវជននិងប្រជាពលរដ្ឋចាត់ទុកសារព្រមមានរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនពុំមានឥទ្ធិពលជាវិជ្ជមានដើម្បីតម្រង់ទិសមន្ត្រីរដ្ឋាភិបាលនិងអាជ្ញាធរខេត្តមួយចំនួនរួមគ្នាលុបបំបាត់បលល្មើសព្រៃឈើឲ្យមានប្រសិទ្ធភាពនោះទេក៏ប៉ុន្តែប្រសិនបើមន្ត្រីពាក់ព័ន្ធអនុវត្តនោះគឺមានតែមួយឆាវឬដូចភ្លើងចម្បើងប៉ុណ្ណោះ អនុប្រធានបណ្ដាញយុវជនកម្ពុជាលោកសមូរីក៏សម្គាល់ឃើញថាប្រមុខរដ្ឋាភិបាលបានប្រាជ្ញាចិត្តច្រើនណាស់មកហើយឬបញ្ឈប់នាំឈើចេញទៅក្រៅប្រទេសជាពិសេសនាំទៅប្រទេសវៀតណាមក៏ប៉ុន្តែបដល្មើសព្រៃឈើនឹងការនាំឈើចេញទៅប្រទេសវៀតណាមនៅតែជាក្តីបារម្ភដដែលលោកថាបដល្មើសព្រៃឈើនៅក្នុងដែនជម្រកសត្វព្រៃឡង់នៅតែកើតមានច្រើនដែលគេដឹកតាមម៉ូតូតាមគោយន្តតាមទូកនិងរថយន្តមួយចំនួនដើម្បីលក់ឲ្យដេប៉
ដោយសារតែមានការទប់ស្កាត់នៅក្នុងសន្និបាតអង្គនេះជាពិសេសនៅពេលយប់ ដែលពាក់ព័ន្ធនឹងការជួញដូរឈើខុសច្បាប់រដ្ឋាភិបាលប្រាជ្ញាចិត្តថាក្នុងការអនុវត្តប្រព័ន្ធឈើនៅសេដ្ឋកិច្ចគឺក៏តែរដ្ឋាភិបាលនឹងបង្ហាញថារដ្ឋាភិបាលនឹងប្រាជ្ញាចិត្តក្នុងការចាប់ជនល្មើសដែលពាក់ព័ន្ធនឹងបទល្មើសព្រៃឈើនឹងមកដាក់ផ្ដន្ទាទោសតាមផ្លូវច្បាប់អានឹងឲ្យវិជាពលរដ្ឋបានឃើញអានឹងបានយើងជឿជាក់បើគាត់ថាចេញសេចក្តីប្រកាសឬក៏ព្រមានទៅដែរមិនមានការចាត់វិធានការតាមផ្ល
ដែលមានការទប់ស្កាត់ឬអភិបាលខេត្តត្បូងឃ្មុំនៅពុំទាន់គ្រប់ជួងជួយនៅឡើយទេដរាបណាអ្នកពាក់ព័ន្ធបំផ្លាញប្រៃឈើរោងចាក់អាឈើនិងដេប៉ូទិញឈើរួមទាំងអង្គការដែលជួយដូរឈើខុសច្បាប់នៅតែបន្តអាជីវកម្មឈើដដែលៗពុំមានការទប់ស្កាត់នោះ លោកពូអខ្ញុំអ្នកការពារព្រៃឈើលើកមិនឈឺឆ្អឹងរឿងការពារមានគឺពមានលទ្ធិសម្ដីគាត់នោះគាត់គ្រាន់តែរស់ហេតុតែប៉ុណ្ណោះតែការជាក់ស្ដែងការពារនោះវាអត់មានប្រសិទ្ធភាពបើសិនការពារវាជាក់ស្ដែងមែនម្លេះព្រៃឈើមិនអស់ទេការពិតក៏ពមានគឺនៅយោជាផតាំងគេសមរបស់អ្នកដឹកនឹងមិនឈឺផង ហើយវាឈឺយ៉ាងណាអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាលោកសុកអេសានមានប្រសាសន៍ថាការណែនាំរបស់ប្រមុខរដ្ឋាភិបាលទៅកាន់មន្ត្រីថ្នាក់ក្រោមជារឿងធម្មតាសម្រាប់ថ្នាក់ដឹកនាំប្រទេសរបៀបដូចជាឪពុកម្ដាយណែនាំកូនចៅដូច្នោះដែរលោកបញ្ជាក់ថាការលើកឡើងរបស់ប្រមុខរដ្ឋាភិបាលក្នុងកិច្ចប្រជុំសន្និបាតនោះគឺជារឿងផ្ទៃក្នុងរបស់គណៈបកពុំមានអ្វីធំដុំនោះទេកុំចាប់អារម្មណ៍អីដល់ថ្នាក់ដែលចង់
ពីបាលខេត្តត្បូងឃ្មុំនិងអភិបាលខេត្តមួយចំនួនទៀតត្រូវបានលោកនាយករដ្ឋមន្ត្រីហ៊ុនសែនប្រមានធ្ងន់ធ្ងរឬបទល្មើសព្រៃឈើឆ្លងដែនដឹកយកទៅប្រទេសវៀតណាម ក្រោយពីការប្រមានរួចអភិបាលខេត្តត្បូងឃ្មុំបានបញ្ជាឲ្យបិទច្រករបៀងចេញចូលប្រទេសវៀតណាមខុសច្បាប់និងត្រួតពិនិត្យមើលទំនិញកិច្ចពន្ធព្រមទាំងគងត្រួតជាជួសជាដើម មន្ត្រីជាន់ខ្ពស់សមាគមអានហុកលោកសឹងសានករណាយល់ថាសារព្រមានរបស់លោកហ៊ុនសែនជាការពញាក់ស្មារតីមន្ត្រីក្រមអាវាតឲ្យធ្វើការងាររបស់ខ្លួនឲ្យបានត្រឹមត្រូវឡើងវិញនិងបញ្ឈប់មិនឲ្យមានការកាប់បំផ្លាញព្រៃឈើបន្តទៀតតែទោះយ៉ាងណាលោកក៏សម្គាល់ឃើញថាសារព្រមាននេះពុំមានរឿងអ្វីធំដុំឡើយដែលប្រមុខរដ្ឋាភិបាលតែងតែដាស់តឿនអភិបាលខេត្តនិងមន្ត្រីពាក់ព័ន្ធឲ្យលុបបំបាត់បទល្មើសព្រៃឈើ តែផ្ទុយទៅវិញអភិបាលខេត្តសមីនិងមន្ត្រីពាក់ព័ន្ធមិនបានអនុវត្តតាមឲ្យបានប្រសើរនោះទេការអនុវត្តច្បាប់នៅក្នុងប្រទេសកម្ពុជាយើងនេះវាអត់ឆ្លុះបញ្ចាំងឲ្យទលំទលាជាលក្ខណៈប្រព័ន្ធច្បាស់លាស់ទេណាវាគ្រាន់តែជាការអនុវត្តទៅតាមតំបន់ទៅតាមចរិតនៃមន្ត្រីរបស់តំបន់នីមួយៗតែប៉ុណ្ណោះវាអត់មែនថាវាជាគោលការណ៍ច្បាប់ត្រូវតែធ្វើការអនុវត្តកាលណាមានប័ណ្ណមើលចោតកើតឡើងត្រូវតែបង្ក្រាបត្រូវ
ลูกสังสารการณ์บันทานทารถทาพิบาลบาดบังการกระนากรรมการตุบสกัดหนึ่งบังกราบบอดละเมอเปรเชื้อมูริยะเปลือกไข่ปนนอมักตัวลังปืนนิสกรรมอภิเษกนากรรมการนี้หักโดยเชียร์รถตะวิ่ง ลูกจองเคยรถทาพิบาลบงการกณะกรรมการมุ้ยดอยไอกระดิษตามน้ำหนึ่งตรวจปินัดตูนตีระบอสมัติกิจตบสกัดบอดละเมอเปรเชื้อหนึ่งอานวัชบับบัดบานปืนลิงก็มอยเมียนแต่ชมูดำใบอ้อยปูรถเมียนตมลุกเจ็ดตะเลือกณะกรรมการแตงนู
លើពីនេះទៀតលោកស្នើឲ្យរដ្ឋាភិបាលត្រូវបិទកុំឲ្យមានការនាំឈើចេញគ្រប់រូបភាពនិងដកអាជ្ញាប័ណ្ណពីក្រុមហ៊ុនណាដែលពាក់ព័ន្ធនឹងការជួញដូរឈើនិងកាប់បំផ្លាញព្រៃឈើនៅក្នុងប្រទេសកម្ពុជាខ្ញុំសេកបណ្ឌិតអាស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោនបាទលោកអ្នកនាងជាទីមេត្រីជនជាតិដើមភាគតិចជាច្រើនគ្រួសារនៅភូមិស្រែកកោចាស់ ដែលផ្ទះសំបាននឹងដីស្រែចម្ការត្រូវបានលិចលង់ដោយសារការបិទទំនប់វារីអគ្គិសនីសេសានក្រោមពីនៅខេត្តស្ទឹងត្រែងអំពីលនៀវសូមឲ្យអាជ្ញាធរស្រុកនិងខេត្តដោះស្រាយជាមួយម្ចាស់ក្រុមហ៊ុនដើម្បីផ្ដល់សំណងសមរម្យដល់ពួកគាត់អ្នកភូមិទាំងនោះត្អូញត្អែរថាបច្ចុប្បន្នពួកគាត់កំពុងជួបបញ្ហាលំបាកជាច្រើនរួមមានបញ្ហាខ្វះទឹកស្អាតប្រើប្រាស់កូនពុំបានរៀនសូត្រនិងខ្វះស្បៀងអាហារជាដើម ពីរដ្ឋធានីវ៉ាស៊ីនតោនអ្នកស្រីម៉ៅសុធានីរាយការណ៍ជុំវិញព័ត៌មាននេះលោកភូមិស្រែកកោចាស់ជាង60គ្រួសារដែលបំព្រមចាក់ចេញពីដីភូមិករបស់គាត់អះអាងថារយៈពេលជាង3ខែហើយចាប់តាំងពីក្រុមហ៊ុនបានបិទទំនប់វារីអគ្គិសនីសេសានក្រោមពីមុខមិនដែលឃើញមានអាជ្ញាធរខេត្តទាំងត្រៃឬក៏ម្ចាស់ក្រុមហ៊ុនចុះទៅពិនិត្យមើលស្ថានភាពលំបាក របស់ប្រជាពលរដ្ឋដែលកំពុងរស់នៅរបាត់របាយនៅតាមទួលសុវត្ថិភាពនិងនៅលើដីចំការរបស់ពួកគាត់ទាល់តែសោះចាំមេឃុំស្រែកកោចាស់លោកសៀមមីគុងពីខាងគណៈបក្សប្រជាជាតិបានបាត់បង់ដំណែងក្រោយពីតឡាការកំពូលបានរំលាយគណៈប្រជាឆាំងបានប្រាប់អធិសរីការពីជប់ថ្ងៃទី23ខែមករាតាមទូរស័ព្ទថាលោកបានទៅសួរសុខទុក្ខអ្នកភូមិទាំងនោះយ៉ាងតិចគឺម្ដងក្នុងមួយសប្ដាហ៍ จะลูกกับบ้านถนนโพสมอารัฐาภิบาลเกิดกู้ดอลปรัตตังลูกพ้องกลมบอกบังปุกเกจเจ้ายังดุชเน่ยมเคยปวกวัดนั่งคืออนอยธรรมนะตามแถวขนมปูตุกาอภิวัตกรมหุ่นนะคือเตยแต่การอำนาจได้ครุ่มชัวบายเองจึงเมียนแต่ประชีพรอดคือเงือบได้อาหารสารในขนมปีตะมุ้ยเฮาอีเมียนแต่เตรียมเตี๋ยสัตว์สิริเพียบต่างอ้อเนี่ยเมียนแต่เปลือยนั่งเองยังก็ได้เมียนสังคมท่าบอชนาวคายกักกระดาหรือก็เป็นน้ำมุ้ยอ่ะนั่งเวียเตอร์รู้จีเวียเมียนอาจารย์ร่างไง
ខ្ញុំបាទសូមអនុញ្ញាតឲ្យគណៈបកប្រសង្គរជាឬក៏គណៈបកណាមួយឈរឈ្មោះនៅក្នុងបោះឆ្នោតកាយកណ្ដាលនឹងខ្ញុំថានឹងមានល្បិចផ្សេងៗគ្នាដើម្បីកុំឲ្យគណៈបកកណ្ដាលមកទៅថ្ងៃហ្នឹងចាញ់របបប្រជាការនឹងគឺក្រាអំណាចឯងគឺมันអាចនឹងផ្ទៃអំណាចដល់សន្តិវិធីដោយស្រួលបានទេគឺត្រូវតែមានរឿងកាត់ឡើងធំៗទៅនឹងគេ ទៅនឹងគេសុខចិត្តលៀលលេងពីអំណាចណាបាទឥឡូវបកមើលរឿងសាវនាការទេវិញប្រសិនបើការសមានទុករបស់អាលិចត្រូវថាតឡាការប្រកាសជាចេញសារក្រមមកថាដឹមគុណឌីហើយនឹងហ៊ុនវណ្ណៈនឹងមានទោះតើអាលិចនឹងធ្វើបែបណាវិញអាលិចបានរៀបរាប់ឲ្យថាពុកម្ដាយគាត់នឹងមិនសុខចិត្តទេនឹងតវ៉ាតទៀតទេចុះពីខាងអាលិចវិញ តែប៉ុន្តែនៅពេលដែលបណ្ដាយរបស់គុនឌីនិងវណ្ណៈមានសកម្មភាពគឺសមាជិកនៃអង្គការរបស់យើងនឹងមានដើរធម្មជាតិគឺត្រូវតែមានគេហៅថាយើងត្រូវតែជួយពីក្រោយយើងមិនអាចមិនអាចពឹងផ្អែកទៅលើម្ដាយតែម្នាក់ឯងបានទេហើយក៏យើងកំពុងតែតវ៉ាតាមរយៈអង្គការអន្តរជាតិមួយចំនួនឥឡូវដូចជាអង្គការលើកឡើងតអន្តរជាតិបានចាត់ទុកសកម្មជនពីរនាក់នឹងជា អ្នកទស្សនាសកាអានឹងវាជារឿងល្អមែនទែនហើយក៏ប្រសិនបើគេមិនដោះលែងស្អែកឬក៏ក្នុងពេលឆាប់ៗនេះខ្ញុំឮថាអង្គការឃ្លាំមើលសិទ្ធិមនុស្សក៏ដូចជាអង្គការអន្តរជាតិមួយចំនួនទៀតគេនឹងធ្វើយុទ្ធនាការបាយពេញពិភពលោកដើម្បីលាតត្រដាងអំពីរឿងអយុធធម៌រឿងដ៏អយុធធម៌មួយនេះអានឹងជាចំណុចទី1ហើយចំណុចទី2ហ្នឹងសកម្មភាពរបស់មេដាធម្មជាតិរងហើយនៅតែបន្តដដែលហើយក៏យើងសង្ឃឹមថាវាមិនយូរទេប្រហែលជាយ៉ាងយូរបំផុត 2-3 ទៀតតទៅនឹងមាសចំនួនមាសដែលកំពុងតែចូលមកប្រទេសកម្ពុជាពីសង្ហាបរិយដែលកំពុងតែកិច្ចពុនដែលមានតម្លៃរាប់ពាន់លានដុល្លារក្នុងមួយឆ្នាំមួយឆ្នាំបាទអាលិចកំពុងតែតាមដានរឿងហ្នឹងបាទកំពុងតែតាមដានហើយកំពុងតែប្រមូលពោះតាំងដូចជាគ្រប់គ្រាន់ហើយឥឡូវគាត់តែថ្ងៃណាយើងអាចទៅអាលិចដើម្បីឲ្យអាលិចបានបញ្ចេញព័ត៌មាននឹងឲ្យយើងបានផ្សាយ
Nhóm tha mình du chiên bây giờ ta chọn mình du chiên bây giờ ta để lời dân công phung ta xua nè đại miền chấm nén nơi phật tiên một chấm nuốt là mấy công mọi dân sai khó nè và tại ở đây ní cho bà cái lại thấy hay miền nó công phung ta chôn mà phật tiên Campuchia đói ở vòng bốn hay còn miền bà sân bà này JP tùm hôm nay ukết tạc cam nó cứ mình crown people liền là bà បាទដូច្នេះមកដុំដើមសប្តាហ៍សប្តាហ៍ទី1នៃខែកុម្ភៈយើងនឹងតាក់ទងឡើងម្ដងទៀតដើម្បីចង់ដឹងសាច់រឿងនេះបានអញ្ចឹងសូមអរគុណអាលេចរ៉ានសូមជម្រាបលាជម្រាបលាបាទអរគុណច្រើនបងបាទលោកអ្នកនាងទើបតែបានស្ដាប់បទសម្ភាសន៍របស់លោកជុនច័ន្ទបុត្រជាមួយស្ថាបនិកអង្គការមេដាធម្មជាតិអាលេចសាន់ដ្រូហ្គុនដាលេសដេវីតសិនដែលប្រតិកម្មទៅនឹងភាពគ្មានយុត្តិធម៌សង្គមដោយសារប្រព័ន្ធតុលាការមិនឯករាជ្យ នឹងស្ថាប័នរដ្ឋគ្មានសមត្ថភាពក្នុងការការពារធនធានធម្មជាតិលោកអ្នកនាងជាទីមេត្រីលោកអ្នកនាងកំពុងស្ដាប់ការផ្សាយរបស់វិទ្យុអាស៊ីសេរីផ្សាយចេញពីរដ្ឋធានីវ៉ាស៊ីនតោនសហរដ្ឋអាមេរិកបាទអ្នកវិភាគថាកម្ពុជាកំពុងបោះជំហានដ៏ធំទៅរកវណ្ណៈយោធាផ្ដាច់ការនិយមសូមលោកអ្នកនាងរងចាំស្ដាប់សេចក្តីរាយការណ៍អំពីរឿងនេះនៅក្រោយការផ្សាយព័ត៌មាននាពេលបន្តិចទៀតនេះអាស៊ីសេរីបាទលោកអ្នកនាងស្ដាប់
ស្នើសុំឲ្យអាជ្ញាធរជួយខ្លាំមើលសុវត្ថិភាពរបស់ពួកគាត់និងចាត់វិធានការផ្លូវច្បាប់ទៅលើក្រុមជនល្មើសការស្នើសុំនេះក្រោយពេលពួកគេមួយចំនួនរងការគំរាមកំហែងដល់អាយុជីវិតបន្ទាប់ពីប្រជាសហគមន៍សហការជាមួយមន្ត្រីបរិស្ថានចុះចាប់គោយន្តដឹកឈើចេញពីតំបន់ព្រៃឡង់ជាច្រើនគ្រឿងកាលពីយប់ថ្ងៃទី17មករាបាទពីរដ្ឋធានីវ៉ាស៊ីនតោនលោកមានរដ្ឋរាយការណ៍ព័ត៌មាននេះ សកម្មជនការពីប្រៃឡង់នៅស្រុកជ័យសែនមួយចំនួនដែលរងការគំរាមកំហែងដល់អាយុជីវិតកាន់តែបារម្ភពីសុវត្ថិភាពហើយអ្នកខ្លះមិនហ៊ានសម្រាកនៅផ្ទះសម្បែងរបស់ខ្លួននៅពេលយប់ថែមទៀតផងប្រជាសហគមន៍ការពីប្រៃឡង់រស់នៅឃុំថ្មៀសុំមិនបញ្ចេញឈ្មោះឲ្យដឹងថាថ្មីៗនេះក្រុមជនល្មើសបានគំរាមកំហែងមកលើប្រជាសហគមន៍ជាចំហតែម្ដង បញ្ហានេះកើតឡើងក្រោយពេលសកម្មជនការពារព្រៃឡង់ស្រុកជ័យសែនចំនួន4នាក់រួមនឹងមន្ត្រីបរិស្ថានចំនួន2នាក់ផងបានស្ទាក់ចាប់គោយន្តដឹកឈើចេញពីតំបន់ព្រៃឡង់ចំនួន4គ្រឿងការពីយប់ថ្ងៃទី17ខែមករាបន្ថែមពីនេះមានវត្ថុតាងមួយចំនួនទៀតដូចជាម៉ាស៊ីនអាឈើ2គ្រឿងឈើប្រណិត ប្រភេទកកោះធ្នុងផ្ដៀចិត្ត3ម៉ែត្រគីបនឹងមនុស្សចំនួន5នាក់ក្រោយមកនៅល្ងាចថ្ងៃទី18មករាមានមនុស្ស2នាក់ដែលជាម្ចាស់គោយន្តនិងឈើទាំងនោះគឺម្នាក់ឈ្មោះរួចនិងម្នាក់ទៀតឈ្មោះហេងបានមកគម្រាមសម្លាប់លោកនិងសកម្មជនម្នាក់ទៀតដល់ផ្ទះតែម្ដងលើពីនេះទៀតពួកគេតែងតែប្រាំស្ញាអ្នកភូមិជាបន្តបន្ទាប់ឲ្យប្រយ័ត្ននិងត្រូវដោះស្រាយយកវត្ថុតាងដែលបញ្ជូនឲ្យមន្ត្រីជំនាញប្រគល់ជូនពួកគេវិ
ការធ្វើមកជាមួយមានខាងមកខាងក្រុមមកលើមើលនឹងមកគម្រាមកំហែងកំហែងដល់ក្រុមសហគមន៍ធ្វើម៉េចឲ្យចេះសហការជាមួយសហគមន៍ផងស្រ័យសហគមន៍ធ្វើការមិនសម្រាប់ទៅលើទៅលើក្រុមម្អែងតាមពលរដ្ឋគឺក្រុមសហគមន៍ធ្វើការទៅទូទាំងអស់អ្នកណាក៏យថាកថាប្រព្រឹត្តរបស់ល្មើសគឺក្រុមមិនខំគេចាប់ឲ្យតែជួបប្រភពដដែលអះអាងថាពួកគាត់មិនសូវហ៊ានចេញដើរនៅឡើយជាពិសេសនៅពេលយប់ ករណីនេះប្រជាសហគមន៍នៅមិនទាន់ដាក់ពាក្យប្តឹងទៅសមត្ថកិច្ចមូលដ្ឋាននៅឡើយទេពីព្រោះពួកគេមិនសូវមានជំនឿម្យ៉ាងទៀតយល់ថាប្រសិនបើសមត្ថកិច្ចមិនចាត់វិធានការពួកគាត់កាន់តែត្រូវប្រឈមជាមួយក្រុមជនល្មើសថែមទៀតអាស៊ីសេរីមិនទាន់អាចតាក់ទងពលរដ្ឋឈ្មោះរួចនិងឈ្មោះហេងព្រមទាំងមេប៉ុស្តិ៍ឃុំថ្មៀរលោកព្រំរួតបានទេនៅថ្ងៃទី23ខែមករា បណ្ដាញស្នោប្រៃឡង់ខេត្តកំពង់ធំលោកសុកផ្លៅលើកឡើងថាបញ្ហាប្រឈមរបស់ពួកគាត់ជាមួយក្រុមជនល្មើសតែងតែកើនមានឡើងលោកបញ្ជាក់ថាក្នុងមួយរយៈពេលចុងក្រោយនេះអាជ្ញាធរមូលដ្ឋាននិងមន្ត្រីជំនាញសហការល្អជាមួយសហគមន៍ព្រោះរាល់ពេលដែលពួកគាត់ស្នើសុំកម្លាំងសមត្ថកិច្ចមូលដ្ឋានចុះល្បាតព្រៃគឺពួកគេតែងតែចូលរួម ប្រភពដដែលអះអាងថាទោះបីជាមានកិច្ចសហការល្អជាមួយមន្ត្រីជំនាញនិងសមត្ថកិច្ចក៏ដោយក៏ប៉ុន្តែរាល់ពេលចុះល្បាតក្នុងព្រៃនៅពេលយប់ម្ដងៗប្រជាសហគមន៍តែងតែដាក់វេនគ្នាជាប្រចាំពីព្រោះក្រុមជនល្មើសបច្ចុប្បន្នមានទាំងអាវុធកែច្នៃហើយខ្លះអាចមានកំភ្លើងទៀតផងអ្នកសម្របសម្រួលលេខាធិការដ្ឋានបណ្ដាញព្រៃឡង់លោកសេងសុខហេងមានប្រសាសន៍ថា ករណីគម្រាមកំហែងដល់អាយុជីវិតសកម្មជនការពារព្រៃឡង់នៅខេត្តព្រះវិហារខាងលោកនឹងប្រមូលភស្តុតាងឲ្យបានច្រើនដើម្បីដាក់ពាក្យប្តឹងទៅអាជ្ញាធរពាក់ព័ន្ធ
ប្រធានរដ្ឋាភិបាលកម្ពុជាមានច្បាប់អីហើយអាជ្ញាធរដែនដីរួមទាំងសមត្ថកិច្ចមូលដ្ឋាននោះមិនគួរបណ្តោយឲ្យជនល្មើសនោះគាត់ធ្វើតែអំពើចិត្តទេបំផ្លាញទ្រព្យសម្បត្តិរបស់រដ្ឋផងហើយមកប្រើអំណាចរបស់ខ្លួនតាមផ្លូវខុសច្បាប់នោះមកគម្រាមកំហែងឲ្យពីប៉ះពួកគេយើងគិតថារឿងនេះគឺវាខុសច្បាប់ទេរួច You're listening to Radio Free Asia. The following program is in Khmer. Nǐ jī kāng bì tì sài bù qiū a zì sè réi. Nǐ jī kāng bì tì sài rú bā bù qiū a zì sè réi jiē piā sà Khmer. Bù qiū a zì sè réi sōng sā kōng lùng nèn niāng tēng ó pì rát tēn nì Washington nèi sā rát Amrit. បាទទីរដ្ឋធានីវ៉ាស៊ីនតោនខ្ញុំបាទហេងចកលសូមជម្រាបសួរលោកអ្នកនាងកញ្ញាទាំងអស់ជាទីមេត្រីខ្ញុំបាទវ៉ែនសុកមេតក៏សូមជម្រាបសួរលោកអ្នកស្ដាប់ជាទីគោរពរាប់អានយើងខ្ញុំសូមជូនកម្មវិធីផ្សាយសម្រាប់ព្រឹកថ្ងៃសុក្រដល់កើតខែមិថុនាឆ្នាំរកានៅភាសាពុទ្ធសករាជ2566ត្រូវនឹងថ្ងៃទី21ខែមករាគឺសករាជ2016បាទជាដំបូងនេះសូមអញ្ជើញលោកអ្នកនាងស្ដាប់ព័ត៌មានប្រចាំថ្ងៃដែលមានមេតិការដូចតទ
ប្រជាជនកម្ពុជាបានចូលរួមក្នុងសកម្មភាពសិវិលស្នើដោះលែងសកម្មជនអង្គការមេដាធម្មជាតិ២រូបក្នុងសវនាការនៅថ្ងៃសុក្រនេះប្រជាធិបតេយ្យកម្ពុជាប្រៃឡង់រងការគម្រាមកំហែងដល់អាយុជីវិតដោយសារការបង្ក្រាបបទល្មើសព្រៃឈើពលរដ្ឋពលមានជំនឿលើសារព្រមានរបស់លោកហ៊ុនសែនបង្ក្រាបបទល្មើសព្រៃឈើឆ្លងដែនទៅប្រទេសវៀតណាម យោធាកម្ពុជានឹងចិនធ្វើសមយុទ្ធយោធាប្រឆាំងភេរវកម្មជាលើកទី2រួមនឹងព័ត៌មានផ្សេងៗទៀតបាទជាបន្តទៅទៀតនេះខ្ញុំបាទវ៉ែនសុម៉េតសូមជូនព័ត៌មានពិសដាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលកំពុងចូលរួមកិច្ចប្រជុំកម្ពុជាអាស៊ានឥណ្ឌាលើកទី25ឲ្យដឹងតាមរយៈទំព័រ Facebook របស់លោកកាលពីថ្ងៃទី23ខែមករាថាកិច្ចប្រជុំកម្ពុជានេះធ្វើឡើងក្រោមប្រធានបទកិច្ចសហប្រតិបត្តិការលំហសមុទ្រនិងសន្តិសុខលោកបន្តថាមេដឹកនាំអាស៊ានឥណ្ឌាបានបដិញ្ញាខិតខំប្រឹងប្រែងរួមគ្នាដើម្បីលើកកម្ពស់សន្តិភាពស្ថិរភាពសុវត្ថិភាពនិងសន្តិសុខលំហសមុទ្រសេរីភាពនៃការធ្វើនាវាចរការហោះហើរនៅក្នុងតំបន់ការប្រើប្រាស់ដែនសមុទ្រស្របច្បាប់និងការធ្វើពាណិជ្ជកម្មក្នុងលំហសមុទ្រដោយមិនមានការរារាំង លោកហ៊ុនសែនបានដឹងទៀតថាមេដឹកនាំនៃប្រទេសទាំងអស់ក៏បានបន្តគាំទ្រនិងចូលរួមចំណែកដល់សមាហរណកម្មអាស៊ាននិងដំណើរការកសាងសហគមន៍អាស៊ានឆ្នាំ 2025 ផងដែរលោកហ៊ុនសែនគ្រោងនឹងចុះហត្ថលេខាលើសារមួយចំនួនព្រមទាំងថ្លែងសន្ទរកថាគន្លឹះស្ដីពីឱកាសវិនិយោគនៅកម្ពុជាដើម្បីទាក់ទាញវិនិយោគទុនឥណ្ឌាចូលមកកម្ពុជា និងដើម្បីជំរុញទំនាក់ទំនងធុរកិច្ចនៃប្រទេសទាំងពីរលោកហ៊ុនសែនក៏គ្រោងនឹងជួបជាមួយមេដឹកនាំប្រទេសលាវវៀតណាមដើម្បីជជែកអំពីបញ្ហាប្រឈមដែលទាក់ទងនឹងគម្រោងអភិវឌ្ឍន៍តំបន់ត្រីកោណនៃប្រទេសទាំងបីរួមមានកម្ពុជាលាវនិងវៀតណាមកិច្ចប្រជុំនេះនឹងបញ្ចប់នៅថ្ងៃទី23-27មករាលោកនៅនាងជាទីមេត្រីសាលាដំបងខេត្តកោះកុងកាលពីព្រឹកថ្ងៃ23មករាម្សិលមិញ បានបើកសាវនាការជំនុំជម្រះក្តីសំណុំរឿងសកម្មជនអង្គការមេដាធម្មជាតិ២រូបដែលជាប់ចោតពីបទញុះញង់និងធ្វើឲ្យប៉ះពាល់ដល់សិទ្ធិខាងរូបភាពដែលប្តឹងដោយក្រុមហ៊ុនរបស់លោកលីយ៉ុងផាត់សាវនាការរឿងក្តីនេះមានការចូលរួមតាមដានខ្លំមើលពីសំណាក់ក្រុមគ្រួសារជនជាប់ចោតមន្ត្រីអង្គការសិទ្ធិមនុស្សជាតិនិងអន្តរជាតិសកម្មជនបរិស្ថាននិងសកម្មជនដីធ្លីជាច្រើនអ្នកទាំងនៅក្នុងបន្ទប់សាវនាការនិងនៅខាងក្រៅបរិវេណតុលាការ បាទលោកហេងសកលរាយការណ៍អំពីព័ត៌មាននេះក្រោយដំណើរការសវនាការសួរដេញដោលអស់រយៈពេលជាង3ម៉ោងតុលាការខេត្តកោះកុងបានកំណត់យកថ្ងៃទី26មករាវេលាម៉ោង2កន្លះគឺជាថ្ងៃប្រកាសសាលក្រមរឿងក្តីនេះអតីតអ្នកសម្របសម្រួលបណ្ដាញស្ត្រីនៃអង្គការមេដាធម្មជាតិអ្នកនាងលឹមគឹមសួរឲ្យអាស៊ីសេរីដឹងថាដំណើរការសវនាការបានប្រព្រឹត្តទៅដោយរលូនដោយមានការចូលរួមពីគ្រប់ភាគីពាក់ព័ន្ធលើកលែងតែភាគីដើមម្ដងគឺតំណាងក្រុមហ៊ុនលោកលីយ
ដោយមានមេតិការដោយតទៅនេះវាដើមបណ្ដឹងបានព្យាយាមលើកយកសំណួរដាក់បន្ទុកជាច្រើនមកចោទសួរអតីតសហការីរបស់នាងគឺលោកហ៊ុនវណ្ណៈនិងលោកដឹមគុណឌីនាងបន្តទៀតថាទាំងតំណាងអាយកានិងមេធាវីដើមបណ្ដឹងសុទ្ធតែមិនមានភស្តុតាងគ្រប់គ្រាន់ដើម្បីដាក់បន្ទុកលើអតីតសហការីរបស់នាងឡើយពោលគឺមានតែរូបភាពនិងវីដេអូសកម្មភាពកប៉ាល់ដឹកសាច់ស៊ីលីកានៅក្នុងលំហសមុទ្រដែលលោកហ៊ុនវណ្ណៈនិងលោកដឹមគុណឌីបានថតយកនៅមុ
ដែលនាងបានថតនៅកន្លែងផ្សេងយកមកចោលប្រកាន់ពួកគាត់ទៅវិញដែលនាងចាត់ទុកថានេះជារឿងមិនត្រឹមត្រូវ បើសិនជាមេធាវីហើយនឹងតំណាងអัยការគាត់ដាក់បន្ទុកទៅលើថាពួកយើងទៅថតរួងនៅលើតំបន់ឯកជនអីតំណាងប្រជាពលរដ្ឋនៅនោះគាត់ថាកន្លែងនោះមិនមែនជាតំបន់ឯកជនរបស់ក្រុមហ៊ុនទេវាជាតំបន់សាធារណៈហើយមេប៉ោះគាត់ក៏បានបញ្ជាក់ដែរថាតំបន់នោះគឺជាតំបន់សាធារណៈដែលវាមិនមែនជាតំបន់របស់ក្រុមហ៊ុនទេអញ្ចឹងបើសិនជាខាងមេធាវីដាក់មិនដឹងគាត់ចោទមកសកម្មជនថាពួកគាត់ថតរំលោភសិទ្ធិបុគ្គលឬក៏អីក៏វាខុសពួ
ឆ្លងកាត់ដំណាក់ការសវនាការនេះអ្នកនាងលឹមគឹមសរំពឹងថាអតីតសហការីរបស់នាងទាំងពីររូបអាចនឹងត្រូវបានដោះលែងឲ្យមានសេរីភាពឡើងវិញព្រោះពួកគាត់មិនបានប្រព្រឹត្តកំហុសអ្វីដោយការចាប់ប្រកាន់នោះឡើយហើយអ្វីដែលពួកគាត់ទាំងពីរនាក់បានធ្វើនោះគឺការចូលរួមការពារបរិស្ថាននិងធនធានធម្មជាតិស្របតាមការអំពាវនាវរបស់រដ្ឋាភិបាលតែប៉ុណ្ណោះ យើងសង្ឃឹមថាតឡាកានិងបោះលែងពួកគាត់ហើយបើសិនជាតឡាកាគាត់កំពុងស្ថិតនៅក្នុងការពិចារណាទេខ្ញុំគិតថាគាត់គួរតែយកសេចក្តីសន្និដ្ឋានបោះមេធាវីយើងទៅព្រោះថាសេចក្តីសន្និដ្ឋានបោះមេធាវីយើងដែលគាត់ធ្វើឡើងហ្នឹងគឺមានភស្តុតាងមានសាក្សីមានអីទាំងអស់ប៉ុន្តែសាក្សីខាងគេគឺគាត់មានទេហើយទោះបីជាតឡាកាគាត់ថាអចង់បន្តនីតិវិធីយ៉ាងណាគួរតែដោះលែងពួកគាត់ក្រៅឃុំសិនទៅឲ្យគាត់នៅក្រៅឃុំព្រោះថាវាម
លោកហ៊ុនវណ្ណៈនិងលោកដុំគុនឌីត្រូវបានអាជ្ញាធរខេត្តកោះកុងចាប់ឃុំខ្លួនតាំងពីថ្ងៃទី12ខែកញ្ញាឆ្នាំ2017ក្រោយពេលលាក់តាំងពីបានជិះទូកថតរូបភាពនិងវីដេអូសកម្មភាពកប៉ាល់ដឹកសាច់ស៊ីលីកាពីគ្រឿងក្នុងលំហសមុទ្រនៅឃុំព្រែកសាច់ស្រុករីសាគរខេត្តកោះកុងដើមមិនដឹងក្នុងរឿងនេះគឺក្រុមហ៊ុនតំបន់សេដ្ឋកិច្ចពិសេសកោះកុងហៅកាត់ថា SEZ កោះកុងរបស់លោកអុកញ៉ាលីយ៉ុងផាត់ដែលជាសមា
Kong, Chapa Kang, Jumun P. Balamur, Kuti Mui, Yung Yong Ai, Bapur Bada Kratji Ad, Nung TP, Twer, I Pathwal, Dal City, Kang Rook Pip, Neighbor Gold, Dal Pachom, Nanka, Chop, Pontiniki, a hot dog by Chnam, Present Bar, the Laka, some right half, put K, put your band, Proprut, come hot, Doika, Chapa Kanmenu. May the week I pick a day out, the Kamichun, Unkamida, Tomichit, Kulok, Sam Jabran, and Angta, Kang Dam Lang, Ayaka, and made the week down, Mandang, Mandan, that Postang, away to make, crowd, be Postang, the Mills Rap, Kulat the Paul Naker Salvi Jail, Ong Chong Cham, or Memory, Dal Tokru Pip, Nays, a Kamma Pip, Kapal, Duck Sack, Dal Troban, dot hold, Picon, Kaday, about Lok, no Pale Mean Car, Cot Clun, put K, type of no. អ្វីដែលណាដាក់វិយោគទៅទេសានក្រមពីរនេះទៅបីគាត់មិនពេញចិត្តនឹងគម្រោងយើងទៅដល់ក៏យើងត្រូវជួយលើគាត់ក្នុងកតបកិច្ចជារដ្ឋជារដ្ឋទាំងមូលនេះត្រូវជួយគាត់ពីមួយទីពីរយើងឃើញបើសុខស្ងាយនេះគាត់បញ្ហាដូចប្រកបណោះដូចឯកដូចគ្មានមេគ្មានកាយគ្មានដូចជាពលសម្ព័ន្ធអញ្ចឹងដូចអញ្ចឹងទៅគឺថាម្នាក់ណោះម្ដុំណោះម្ដុំណោះម្ដុំទៅគឺថាយើងចាប់ទុកគាត់ជា ពលរដ្ឋរបស់ខ្លួនឯងណាក់ភូមិស្រែកកោចាស់ម្នាក់គឺអ្នកស្រីសរុនខំបានប្រាប់ប្រសិទ្ធិស្រីតាមទូរស័ព្ទកាលពីយប់មិញផងដែរថាសប្តាហ៍នេះពួកគាត់ភ្នាក់ច្រានខ្វះស្បៀងអាហារដោយពុំអាចធ្វើស្រែចម្ការបានគឺដោយសារគ្មានដីនិងត្រូវលិចលង់ខូចខាតអស់ដោយសារទឹកលិច ចាំអ្នកស្រីបន្តថាសូម្បីតែក្រុមអង្គការសង្គមស៊ីវិលដែលចង់ចុះមកជួយផ្តល់ស្បៀងអាហារនិងថ្នាំសង្កូវនោះក៏អាញាធរហាមឃាត់មិនឲ្យចូលមកទីកន្លែងដែលពួកគាត់កំពុងរស់នៅនោះទេយើងតាមទួលនឹងគឺពិបាកគឺពិបាកពេលជំងឺគឺស្កាត់ស្អីដូចថាមានថ្ងៃទៅរួមដល់ខែដល់ដល់សុខភាពអញ្ចឹងវាមានការលំបាកខាងសាលារៀន កូនចៅពួកខ្ញុំដែលរស់នៅកន្លែងភូមិចាស់ហ្នឹងគឺមួយឆ្នាំពីរឆ្នាំមកអត់បានរៀនសូត្រទេទឹកលិចអស់អញ្ចឹងអត់មានគ្រប់គ្រាន់ទេពីណាពួកខ្ញុំកំពុងតែខ្វះការលំបាកមែនទែនហ្មង
ตอนไงนั้นฟังกรุ๊ปตอกมองตั้งติดตึกเล็กมาไปขายหอยอันเย็นเคยมุกงานโทรไทยตรอกอีน่าอันเย็นเล็กมุกเคยมาหอยผลิตเย็นเบอร์มาเมาเมียนเป็นเย็นกรรมตึกตัดตามลองเพลินมือลำไส้ตึกตัดเอาไปทาข้างองค์การน่าก็ได้ก็จะหมดมือมุกเพื่อนก็ลำไส้ก็อัดลานเย็นโจมเอาเต จำนายไอ้จุนเจ็ดดามเพียรติกมณฑิตคือลูกฝุดเคลื่อนดารากรานหนุนเลี้ยวผมพร้อมจะเจนได้นุกก็บ้านถนนโป้อาญาโทรสรกหนังแคบจอกมกปินนัดสถานเพียรุนเนื้อระบบปุกวัดให้หนังช่วยอันตรากรมบักกรมหนนำไปช่วยอปธรรมจีสเบียงอาหารหนังประกาดำใบเอาปุกวัดอาตัดสายปัญหาชีวิตเพียรฝากคาดประจำไง จากโลกบรรทัดทางจงกรายนี้มีหนักพุ่มประมาณเจ็บใบหรือกระบุนกุศลกลายเป็นเล็กพระเจ้าสมัยหนึ่งในสายสมการหายก็สมรจัดยืดพร้อมตัวสำนองในกลายพุ่มสายกดทำไมได้หลังยาท่อนกรมหุ่นบ้านประดาลอ่อยก็เป็นใจลูกทาพระสำนองได้ยืดพร้อมประดาลอ่อยนู้คือกัดบรรทัดฉันนะมันดูจิกาสัญญาปิมุนหนุ่มลายเกมันตอนคืนมอญยืดมวยเกียร์ปลอดตีออกเมียนซองให้จำปวนเนี่ยกอดตื้อ ทำไมก่อนลิขิตให้ก่อนแต่เนื้อภูมิทำไมก่อนอ่อยจังนะติดมังพดไออุตหะธาสมน้องกีดอแผ่มป้อนก่อนดูดบองยมเจดามยมเยียเจแสดงบองยมตอแล้วนะก่อนเตอนะก่อนสมรจิตเตอร์ส้มสมน้องธาส้มสมน้องส้มเจตตะนึงมอปีกรมุนนึงตะบงอ่อยก่อนหมื่นปรามดอกเป็ดตะบองแมนเต้นอ่อยอ่อยถึงมาหมื่น กรมรงสั่งฟังตุ่มลูกเดียกิสนีเซซานกรัมปีได้อนามัติได้ขณะรำตรีกาปิแคร์บิจการชั้นนำปิปอนดับปีคือเมียนใบกรมหุ่นได้บานดัดตุนเวนิโยขนงนุกคือเมียนกรมหุ่นขนงสรกชมูรายากรุ๊ปประบาลโลกออกงานกัดเมนและเมียนตุนเวนิโยสามสับประบุนเพริ่ยกรมหุ่นชั้น50%นั่งกรมหุ่นอักกิสนีเวียดนามเมียนตุนเวนิโยรับเพริ่ย ไม่คุ้มใจก่อจ้าลูกเสียไม่กงบานดังพังนายทาตุบใบจุบรอดเชียงหกสับตัวซ่ารวนเนื้อรบเกตรโกตามจำกาให้หนังคลาสเตียตัวเนยตามดองเพลย์จุบปัญหาลำบากกรบใบย่างอย่างนากดด้อยก็รหดมาดอกเป็นนี้คือปมตอนเมียนกะกระบาดกระหอมกัมพูชีนังองกาจุ่มนุ้ยมนุษย์สะท้อระบบรัฐบาลหมกช่วยสำราลการลำบาก รบบ้าปุกวัดในลายเต้บรรทออปีตกจำนวนบานผลิตพุ่มปุกวัดแต่งสรงการปิดคายไปจากกาชนำปีปอนดับรำปีกะลอมกนี้จากสีสไรเนมันตอนอาจสมการชลายต่อเปียญาท้อตามการสนับสมรบบ้าปุจิประจังนุบ้านในลายเต้การปิดไงตีมาภัยพรำคายมักราจานิงเขียมมาสุดเทียนนี้อาจสีสไรปิรัตเทียนนี้วอชิงตันโลกในเนจิตีเมตรัย อาตัยตะดำนางเรียกคณะปะสังครูจิตมันโดเซียมเรียบได้กำปองจอบคมขนมปนทะเลเกเปรซอเรื่องปรมแดนลูกอมสมอานบานพญาซาโจรวมรมไลตกดอกเกรียมกร้อมจมพัวกรมครัวซาลูกเซียนเป็นใส่อาตัยตะรอดมันตรัยกระทรวงอุตสาหกรรมรายหนังสับกรรมขนมระบอบซาเทระนารอดขมายนังจีเนจจมเลี้ยงปรมแดนกัมพูชีได้บานตะตัวมรณะเพียบได้ซาโรเกเปียดขนมจนอเมยุ80ปีชนะในประเทศบารัง จำนวนการตัวลูกอมสำอานบ้านปราบอาศิสไรธาลูกอมสำอานบ้านดามพญาปีขนมปนทะเลเกียธาลูกสาวสดายไกลเล้งจำพวกมรณะเพียบลูกเชียนเป็นสายหนังสมกาวสาวสาวดอลวีระเพียบสนาหาเชียดระบอกกดขนมกากาเปียดันใดขมายหนังหายลูกเชียนเป็นสายท่าเวระบารอบปรมแดนขนมดวงจัดโกนขมายกรุบรูป จำนวนคะแนนนั้นโลกก็ลึกเนาอนุสาวรีย์แบบอันเป็นบ้านมวยจำนวนจะปอนจะนั่งเรื่องกรมฐานจีบใช่เปียปอนจะนั่งกิจการกรมฐานกรมหลงชนามปีปอนพรำหรือรูปโลกอย่างปีเดียวเราบานรัฐตลาการกรมพนมเป็นยังเจนิกาจับรวนกรมหลงชนามปีปอนพรำนั้นเปียปอนนั่งเลยเรื่องสันติสัญญาผมเป็นเหมือนไทยนั้นโยมสมานก็บานเฮาโลกสิ้นเป็นสายทัชีบเดียวรับกรมฐานพ่อมา ลูกอมสำอานได้สักการขนมการิกลปัญหาพรมแดนเตยบานสมานตะเกจจับล้วนแตงเมียนอภัยเอกสัตสเพียขนมขาดซีมเรียบกาลปียุบรมลงอัตเรียดไงตีดอกมวยไข่เมซาชนามปีปอนดับประมวยในไงตีดอกไข่โตลาชนามปีปอนดับประมวยสลาดดำบงริทนีพนมปิงบานสำไรประดอนเตียโตลูกดับปนทะเลเกียปีชนามประมวยไข่หนึ่งปีในจิประบุญเลียนเรียลได้จอดปีบอดยุ่งยงออยประพฤติบอดอกกระจีอัด นังยงยงอเมริการืออ่างกลายปีดำนางเรือรูปนี้บ้านริคนเรื่องปัญหาพรมแดนกัมพูชีเวียดนามแต่ตรงนังกาปราประแผนตีคล้ายๆนังทากาบอกมงกลพรมแดนตามสันติสัญญาบ่งเป็นเหมือนไทม์ชนามปีปอนพรำ
ធ្វើឲ្យកម្ពុជាបាត់បង់ដីខ្លះទៅប្រទេសវៀតណាមជំនួយការផ្ទាល់បញ្ជាក់ថាការផ្ញើសាររំលែកទុកចំពោះមរណភាពលោកសៀនពេញសែដែលជាប្រធានគណៈកម្មការព្រំដែនកម្ពុជាមានមូលដ្ឋាននៅប្រទេសបារាំងនេះគឺព្រោះតែលោកអ៊ុំសំអាតធ្លាប់បានសិក្សានិងធ្វើកិច្ចការព្រំដែនជាច្រើនជាមួយលោកសៀនពេញសែតាំងពីលោកអ៊ុំសំអាតពីនៅជាយុវជនម្ល៉េះលោកសៀនពេញសែគឺជាប្រធានគណៈកម្មការព្រំដែនកម្ពុជា ដែលមានមូលដ្ឋាននៅប្រទេសបារាំងនិងអតីតរដ្ឋមន្ត្រីក្រសួងឧស្សាហកម្មរ៉ែនិងសិប្បកម្មក្នុងសម័យសាធារណរដ្ឋខ្មែរដែលតែងតែរិះគន់លោកហ៊ុនសែនអំពីរឿងធ្វើឲ្យបាត់ទឹកបាត់ដីបាត់កោះទៅប្រទេសជិតខាងក្រសួងសុខាភិបាលបានអំពាវនាវកាលពីថ្ងៃទី23ប្រាំមករាឲ្យប្រជាពលរដ្ឋមានអនាម័យឲ្យបានខ្ពស់និងកុំបរិភោគត្រីក្រពតបីប្រភេទ ក្នុងចំណោមត្រីក្រពតដែលមានដល់ប្រភេទនៅកម្ពុជាព្រោះថាត្រីក្រពតបីប្រភេទនោះមានជាតិពុលអាចបណ្ដាលឲ្យមានជំងឺធ្ងន់ធ្ងរនិងស្លាប់បាននៅពេលជាតិពុលបានជ្រាបទៅប៉ះពាល់ប្រព័ន្ធសរសៃប្រសាទកណ្ដាលការប្រកាសក្រានរំលឹកដល់ពលរដ្ឋនេះក្រោយពេលពលរដ្ឋនៅឯខេត្តកោះកុងម្នាក់បានស្លាប់និង9នាក់ផ្សេងទៀតរងគ្រោះបញ្ជូនទៅសង្គ្រោះបន្ទាន់បន្ទាប់ពីពួកគេបានបរិភោគត្រីក្រពតនេះកាលពីថ្ងៃទី22ខែមករា
Tetraodon, Koji Chinesis, Molutrete Leoirus, Nang Tetraodon, Fluviatilis. Chitpul Diamond Knong Trek Report Yangli, Pelchrip Tepa Paul Propon, Sosai Prasad Kandal,